បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាអឺព្រលឹមស្រាងស្រាងនៅឯទីក្រុងឡុងបិចថ្ងៃកំពុងតែរះព្រៀងព្រៀងហើយទឹកសមុទ្រនៅខាងក្រោយខ្នងរបស់ខ្ញុំនេះក៏នៅស្ងប់ស្ងាត់ល្អមែនទែនហើយគឺជាឱកាសដ៏មនោរម្យប៉ុន្តែសីតុណ្ហភាពនៅពេលនេះគឺប្រហែលជា10ដឺក្រេតែប៉ុណ្ណោះឯងបានន័យថាត្រជាក់គួរសមដែលនៅខាងក្រៅយូរមិនសូវបានទេបងប្អូនដែលនៅខាងក្រៅត្រូវមានអាវច្រើនជាន់ខ្ញុំពេលនេះគឺអាវ3ជាន់ទៅហើយបាទអឺដូចតាមការសន្យាហើយថ្ងៃនេះមែនតើដល់រដូវកាលនៅឯស្រុកខ្មែរយើងហ្នឹងត្រូវនឹងពិធីបុណ្យអំទូអំបុកលួយប្រទីតស្ពះប្រខែហ្នឹងថ្ងៃចុងក្រោយទៅហើយគឺយប់នេះគឺជាយប់ចុងក្រោយហើយពីថ្ងៃទី16នេះចាំបងប្អូនប្រហែលជារវល់ច្រើនដែរនៅក្នុងការដែលចូលរួមពិធីបុណ្យអំទូកអំបុកលយប្រទេសសភាប្រខែនៅប្រទេសកម្ពុជាសង្ឃឹមថាបងប្អូននឹងបានរីករាយទាំងអស់គ្នាហើយក៏មានបងប្អូនមួយចំនួនហ្នឹងក៏ទោះជាមានបុណ្យទានហ្នឹងក៏កាន់តែរវល់ជាងសពមួយដងទៀតព្រោះអីត្រូវរកទទួលទានហើយអាចនឹងជាឱកាសដើម្បីអាចនឹងរកប្រាក់ចំណូលបានបន្ថែមទៀតផងជាពិសេសបងប្អូនដូចជាអ្នករត់ម៉ូតូឌុបថាស្អាតឬក៏បងប្អូនដែលលក់ចំណីចំណុកអីតាមមាត់ទន្លេដើម្បីជូនបងប្អូនដែលមកលេងពិធីបុណ្យអំទូកអីជាដើមអឺវិជាការល្អដែរនៅពេលដែលមានពិធីបុណ្យធំធំបែបនេះគឺធ្វើឲ្យបងប្អូនអាចនឹងបង្កើនប្រាក់ចំណូលខ្លះទៅកុំឲ្យស្ងាត់ពេកព្រោះជីវភាពខ្វះខាតនៅពេលដែលមានប្រាក់ចំណូលបន្ថែមឬក៏ឱកាសដែលមានពេលដែលអាចរកទទួលទានបែបនេះគឺជាពេលវេលាដ៏ប្រសើរសម្រាប់ជួយដល់ជីវភាពគ្រួសារបងប្អូនយើងអឺបាទដោយការសន្យាគឺថ្ងៃនេះប្រធានបទរបស់យើងដែលចង់ពិភាក្សាបកស្រាយជូនបងប្អូននោះគឺតកតងនឹងចំណងជើងសិលធម៌ធ្លាក់ចុះកំផុសអ្នកណាអឹមប្រធានបទនេះគឺបើសិនជាខ្ញុំយកមកបកស្រាយ1001យប់ក៏តែមិនអស់ដែរដូចតួដំរីមួយតួអញ្ចឹងគឺបើយើងបកស្រាយពីភ្លុកផងពីតិចផងពីភ្នែកផងពីរឿងច្រើនទៀតកតុយផងផ្សេងផ្សេងហ្នឹងគឺអាចច្រើនរឿងណាស់ប៉ុន្តែខ្ញុំនឹងច្បិចយកតែផ្នែកធំមួយនៃតួដំរីទាំងមូលតែម្ដងគឺក្បាលដំរីឬក៏ថាមកកណាត់នៃតួដំរីផ្នែកខាងក្បាលចោះដើម្បីឲ្យបងប្អូនបានជ្រាបខ្លះតែយ៉ាងណាដំរីគឺវារឿងធំហើយដូចពាក្យចាស់លោកថាដំរីងាប់កុំយកចង្អេរមកបាំងគឺបានន័យថាវាបាំងមិនចិត្តទេឬក៏សុភាសិតខ្មែរមួយទៀតថាកុំយកដៃបាំងព្រះអាទិត្យអីអញ្ចឹងប្រធានបទរបស់ខ្ញុំថ្ងៃនេះគឺហាក់បីដូចជាដំរីស្លាប់អញ្ចឹងគឺដំរីងាប់អញ្ចឹងបានន័យថាវាអាចយកចង្អេរមួយទូចមកបាំងហើយឬក៏មិនអាចយកពេលវេលាដ៏ខ្លីណាមួយនោះមកបកស្រាយឲ្យលម្អិតឲ្យអស់ទេតែយ៉ាងណាខ្ញុំបាទនឹងព្យាយាមធ្វើយ៉ាងម៉េចឲ្យពេលវេលាខ្សែផ្ទាល់ក្នុងរយៈពេលប្រហែល1ម៉ោងនេះគឺនឹងបានលំអិតជូនបងប្អូនអំពីទស្សនៈនៃការស្រាវជ្រាវនៃការយល់ឃើញនៃការបានរៀនសូត្រចេះដឹងការសង្កេតសង្គមទូទៅឲ្យផ្ដល់តតិភាពជាក់ស្ដែងនៃសាច់រឿងនៅក្នុងសង្គមខ្ញុំសូមជម្រាបជូនពុកម៉ែបងប្អូនទាំងអស់ឲ្យបានជ្រាបថាការផ្សាយផ្ទាល់របស់ខ្ញុំរាល់ដងគឺគ្មានចេតនាបន្តុះបង្អាប់ទម្លាក់កំហុសដាក់ទៅលើអ្នកណាម្នាក់ឲ្យប្រកាសទេក៏ប៉ុន្តែជាការព្យាយាមស្វែងរកអង្គហេតុពិតសាច់រឿងពិតរឿងពិតហើយរកផលវិបាករបស់វាហើយចុងក្រោយគឺថាតើអីទៅដែលជាដំណោះស្រាយព្រោះយើងឃើញបញ្ហានៅសង្គមរបស់យើងនឹងគឺវាច្រើនចាក់ស្រេះរាប់មិនអស់ទេបងប្អូនអាចលើកបញ្ហាបានគ្រប់គ្នាក៏ប៉ុន្តែចំណុចចុងក្រោយនោះសួរថាតើអ្វីទៅដែលជាដំណោះស្រាយតើបើលើកជាបញ្ហាបែបហ្នឹងតើមានដំណោះស្រាយអីប្រសើរដែរទេដូច្នេះខ្ញុំមិនទៅអះអាងថាខ្លួនខ្ញុំហ្នឹងជាអ្នកប្រកែនៅក្នុងការដោះស្រាយបញ្ហាអីទេហើយក៏មិនទៅជឿថាអ្វីដែលខ្ញុំលើកឡើងហ្នឹងគឺជាអ្វីដែលបងប្អូនទាំងអស់គ្នានៅប្រទេសកម្ពុជាហ្នឹងគិតខុសពីខ្ញុំច្រើនពេកនោះដែរគឺបងប្អូនអាចគិតនឹងឃើញដូចតែគ្នាអញ្ចឹងគ្រាន់តែថាបងប្អូនមិនបានមានឱកាសនឹងដើម្បីនិយាយឬក៏មានការភ័យខ្លាចនៅក្នុងការនិយាយឬក៏មិនមានពេលវេលាគ្រប់គ្រាន់នៅក្នុងការនិយាយអីអញ្ចឹងដូច្នេះសរុបសេចក្តីទៅវិញគឺអ្វីដែលជាបច្ច័យនៅក្នុងការរៀបរាប់
ផ្សព្វផ្សាយផ្ទាល់រាល់ពេលនេះគឺជាដូចថាទស្សនៈមួយជ្រុងដើម្បីឲ្យបងប្អូនយកទៅត្រិះរិះពិចារណាខ្ញុំជឿថាមានប្រភពបណ្ដាញផ្សព្វផ្សាយច្រើនណាស់ដែលបងប្អូនអាចត្រិះរិះពិចារណាក៏ប៉ុន្តែក៏មានកន្លែងខ្លះដែលបងប្អូនទុកចិត្តចង់ស្ដាប់ចង់ទស្សនានឹងតាមដានបងប្អូនក៏បន្តតាមដានអីអញ្ចឹងទៅហើយខ្ញុំក៏មិនងឿងណាយនៅក្នុងការជួយពន្យល់ជួយបកស្រាយដើម្បីជាប្រយោជន៍ដល់សង្គមរបស់យើងដែរព្រោះមិនមែនជាប្រយោជន៍បុគ្គលសួនតួរបស់ខ្ញុំឯណានោះទេព្រោះខ្ញុំពេលម៉ោងនេះគឺខ្ញុំក៏មានការងារត្រូវធ្វើហើយត្រូវឆ្លៀតពេលមុននឹងចេញទៅធ្វើការហ្នឹងគឺមកធ្វើផ្សាយផ្ទាល់អីអញ្ចឹងដើម្បីជាការជួយដល់គំនិតបញ្ញាស្មារតីរបស់បងប្អូនតែម្ដងឯងហើយប្រធានតំណតរបស់យើងដូចខ្ញុំជម្រាបអញ្ចឹងគឺសិលធម៌ធ្លាក់ចុះគឺសិលធម៌ខ្មែរធ្លាក់ចុះកំហុសអ្នកណាបងប្អូនប្រហែលជាគិតថាចាប់ផ្ដើមចាប់កំហុសអ្នកណាទៀតហើយរឿងនេះមិនមែនរឿងកំហុសអ្នកណាទេរឿងហ្នឹងគឺយើងទៅរកមើលប្រភពនៃភ្លើងហើយកុំនាំគ្នាអង្គុយបក់ផ្សែងទៅហើយនាំគ្នារកដំណោះស្រាយជាការពិតណាស់ពុំមានរឿងអីដែលថាវាមិនដែលមានផ្សែងដោយអត់ភ្លើងទេនៅលើពិភពលោកនេះនៅទីណាក៏ដោយបញ្ហាអីក៏ដោយគឺវាកើតឡើងដោយសារតែភ្លើងនោះឯងទើបតែវាមានផ្សែងឥឡូវវិលមករឿងបញ្ហាសិលធម៌ធ្លាក់ចុះរបស់ខ្មែរកំហុសអ្នកណាសិលធម៌ខ្មែរធ្លាក់ចុះកំហុសអ្នកណានេះតើរឿងរ៉ាវវាយ៉ាងដូចម្ដេចទៅវិញហើយខ្ញុំក៏នឹងបកស្រាយបន្ថែមផងដែរអំពីសិលធម៌ធ្លាក់ចុះនឹងមិនមែនធ្លាក់ចុះតែរឿងសិលធម៌ក្នុងជនស៊ីវិលធម្មតាសិលធម៌ធ្លាក់ចុះគ្រប់ប្រការសិលធម៌ធ្លាក់ចុះតាំងវិស័យផ្សព្វផ្សាយព័ត៌មានសិលធម៌ធ្លាក់ចុះតាំងពីវិស័យវិជ្ជាជីវៈអីផ្សេងផ្សេងនឹងដែលយើងធ្វើបានស្រេចតែចិត្តអញ្ចឹងហើយរឿងរំលោភច្បាប់ឯកជនភាពអីអញ្ចឹងដូចមិនមានការដោះស្រាយបញ្ហាដែរទៅធ្វើឲ្យបញ្ហាហ្នឹងកាន់តែច្រើនទៅច្រើនទៅពិបាកនឹងដោះស្រាយឥឡូវយើងនិយាយអំពីសិលធម៌ធ្លាក់ចុះប៉ុន្តែមុននឹងនិយាយដល់សិលធម៌ធ្លាក់ចុះនោះសួរអ្វីទៅដែលហៅថាសិលធម៌ជាការពិតណាស់ពាក្យថាសិលធម៌នេះគឺមកពីពាក្យសិលៈបូកនឹងធម៌បងប្អូនដឹងហើយពាក្យថាសិលពាក្យថាធម៌នេះគឺសុទ្ធតែជារឿងល្អទាំងអស់គឺលោកបដៅយើងលោកណែនាំយើងអំពីកិរិយាមារយាទការប្រព្រឹត្តគឺរៀបចំរឹកពីខ្លួនរបស់យើងឲ្យល្អត្រឹមត្រូវទៅតាមលំនាំដែលយើងថាជាដូចថានៅក្នុងសង្គមហ្នឹងគឺថាកិរិយាមារយាទរបស់យើងឬក៏កัปកិរិយាឬក៏ថាសន្តាប់ធ្នាប់ដែលយើងចេះស្គាល់ចាស់ស្គាល់ទុំស្គាល់ក្មេងស្គាល់បងស្គាល់ប្អូនចេះគួសមនិយាយទៅគឺភាកធំនៃសិលធម៌ហ្នឹងគឺការចេះវាចាក់អំពើបាបដូច្នេះពាក្យថាសិលធម៌បានន័យថាអញ្ចឹងប្រជាពលរដ្ឋខ្មែរអត់ចេះវាចាក់អំពើបាបលាពីអំពើបាបឬក៏គេចពីអំពើបាបហ្នឹងគឺយ៉ាងដូចម្ដេចតាមពិតសិលធម៌មួយមុខនេះមិនមែនទៅតែឯងឯងទេសិលធម៌គឺវាផ្សារភ្ជាប់ទៅនឹងសុជីវធម៌ទៅទៀតហើយស្អីទៅដែលហៅថាសុជីវធម៌យើងរៀនទាំងអស់គ្នាហើយបងប្អូនយើងដឹងហើយអប់រំណែនាំចិត្តរបស់យើងនៅក្នុងគ្រួសារក៏ជួយគ្នានៅក្នុងសង្គមសាលារៀនក៏ជួយគ្នាច្រើនដែរយើងរៀនតាមមានសភៅនិយាយអំពីសុជីវធម៌បើយើងមិនបានចូលសាលារៀនសោះក៏យើងអាចទៅជាវសភៅយកមកអានដែរគឺមានសភៅមួយដែលបោះពងតាំងឆ្នាំ1969មកម្ល៉េះគឺសភៅកំរងសុជីវធម៌ដែលខ្ញុំជឿថាសភៅដែលមានជាង100ទំព័រនេះវាអាចជាការអប់រំចិត្តរបស់ប្រជាពលរដ្ឋយើងឲ្យយល់អំពីសុជីវធម៌ខ្លះដែរសីលធម៌ខ្លះដែរហើយសុជីវធម៌នេះគឺបានន័យថាម៉េចគឺការប្រើប្រាស់ពាក្យសម្ដីពាក្យពេចន៍របស់យើងនឹងឲ្យវាចេះសមគួរពាក្យសមគួរពាក្យពិរោះពិសារសុភាពរាបសារអោនលំទោនចេះគោរពចេះដឹងចាស់ទុំអីហ្នឹងគឺលៀងគ្នានឹងសិលធម៌ដែរហើយជាពិសេសគឺពាក្យថាសុជីវធម៌ហ្នឹងគឺបានន័យថាការដែលទទួលខុសត្រូវចំពោះមុខនីតិទៀតបើអ្នកដែលមានការងារធំការងាររាជការការងារជាអ្នកដឹកនាំប្រទេសការងារជាអ្នកនយោបាយការងារអ្វីក៏ដោយដែលជាការងារអាជីពឬក៏ការងារដែលប្រព្រឹត្តទៅក្នុងជំនាញជាមន្ត្រីសាធារណៈហ្នឹងគឺយើងមានទូនីតិគឺសុជីវធម៌ហ្នឹងខ្ពស់ខ្លាំងណាស់បងប្អូនចិត្តសួរថាចុះសុជីវធម៌នឹងខ្ពស់ខ្លាំងអីតែមនុស្សលោកដូចតែគ្នាមិនមែនអញ្ចឹងទេមនុស្សសាមញ្ញធម្មតាគឺយើងមានសុជីវធម៌តាមបែបមនុស្សសាមញ្ញធម្មតា
ប៉ុន្តែអ្នកដឹកនាំប្រទេសឬក៏អ្នកនយោបាយត្រូវមានសុជីវធម៌នឹងឲ្យខ្ពស់ខ្លាំងទៅទៀតដោយសារអីយើងតំណាងគេយើងជាអ្នកដែលជាគំរូរបស់គេដូច្នេះអាកតបកិច្ចសុជីវធម៌សិលធម៌របស់យើងនឹងគឺវាធ្ងន់ជាងអ្វីអ្វីទាំងអស់ព្រោះដោយសារតែយើងទទួលភារកិច្ចនៅក្នុងនាមជាមន្ត្រីសាធារណៈអ្នកផ្សព្វផ្សាយព័ត៌មាននឹងក៏តែអញ្ចឹងសិលធម៌របស់យើងក៏កាន់តែខ្ពស់ជាងអ្នកដទៃដែរដោយសារអីពាក្យពេចន៍ដែលយើងនិយាយចេញទៅនឹងគឺមនុស្សច្រើនម៉ឺនអ្នកណាស់ដែលស្ដាប់អាចលៀនអ្នកឯណោះយើងគិតមើលថាពាក្យយើងនឹងអាចឮទៅដល់កូនចៅរបស់យើងក្មេងតូចនៅក្នុងប្រព័ន្ធបណ្ដាញ social media ដូចជាសង្គម Facebook អីវិញ YouTube អីនេះគ្មានអ្នកណាគ្រប់គ្រងវាបានទេវាហាក់បីដូចជាសំឡេងដែលលឺខ្ចោខ្ចាយសំបីតែនៅក្នុងភួយក្នុងមុងក៏យើងនៅតែអាចបើកបានអញ្ចឹងកូនចៅយើងអ្នកណាទៅគ្រប់គ្រងបានអញ្ចឹងគេបើកលឺសំឡេងដែលយើងនិយាយក្រោតក្រៀតអាហាភៀសជេរប្រតិចផ្ដាសាអសុរោះពាក្យអាមឹងជេមរាយកាយឪពុកគ្នានឹងគឺទាំងអស់នឹងឯងគឺដែលធ្វើឲ្យជាអតិពលច្រើនណាស់ដល់អ្នកដែលស្ដាប់អ្នកដែលលឺយើងដឹងហើយពីមុនមកបើមិនទាន់មានបច្ចេកវិទ្យាទំនើបបែបនេះយើងគ្រាន់តែលឺនៅក្នុងគ្រួសារយើងមួយមួយកញ្ចក់អញ្ចឹងទៅ3 4 5អ្នកមិនទាំងលឺដល់អ្នកជិតខាងទេផងបើយើងស្រែកជំទាវខ្លាំងទៅលឺដល់អ្នកជិតខាងហើយក៏មានពាក្យចាស់លោកអប់រំដែរថាឆ្លោះគ្នានៅក្នុងគ្រួសារដូចស្រាតកាយាបង្ហាញញាតឆ្លោះគ្នានៅក្នុងសង្គមជាតិដូចលៀតកំណប់ទ្រពបង្ហាញឲ្យចោលពាក្យលោកបដៅគ្រប់យ៉ាងក៏ប៉ុន្តែមិនដឹងថាតើការបដៅរបស់ពាក្យចាស់បុរាណហ្នឹងតើអស់លោកយកមកគិតពិចារណាយ៉ាងណាដែរទេឥឡូវនិយាយពីសិលធម៌សុជីវធម៌ហ្នឹងគឺការទទួលខុសត្រូវរបស់មុខបុគ្គលនៅក្នុងទូនីតិប្រព្រឹត្តកុំឲ្យវាចាក់នៅអំពើអាក្រក់ឬអំពើបាបហ្នឹងក៏ជាសុជីវធម៌ក្នុងការនិយាយស្ដីក្នុងការធ្វើជាអ្នកដឹកនាំមានការទទួលខុសត្រូវអីចឹងមិនមែនធ្វើអីបានស្រេចតែចិត្តទេហើយសុជីវធម៌ហ្នឹងទៀតសោតគឺវាផ្សារភ្ជាប់ជាមួយនឹងគុណធម៌ស្អីទៅដែលហៅថាគុណធម៌គុណធម៌ហ្នឹងគឺការចេះជួយយកអាសាគ្នាការចេះមិនមើលបំណាំគ្នាការមិនចាប់កំហុសគ្នាការនិយាយលើកសរសើរលើកទឹកចិត្តគ្នាការស្គាល់សេចក្តីល្អនិងសេចក្តីអាក្រក់ការចេះមានសេចក្តីសន្តោសឬក៏មេត្តាអីហ្នឹងទាំងអស់ហ្នឹងគឺជាគុណធម៌យល់ខុសយល់ត្រូវយល់ទុះយល់បាបយល់បុណ្យយើងមានគុណធម៌អញ្ចឹងទាំងអស់នេះសិលធម៌សុជីវធម៌គុណធម៌សរុបមកវិញហ្នឹងគឺជាធាតុផ្សំ3មុខនៃសំខាន់នៃសុភវធម៌សុភវធម៌ហ្នឹងគឺវាមានសិលធម៌វាមានសុជីវធម៌វាមានគុណធម៌អញ្ចឹងគុណភាពរបស់មនុស្សគឺវាមានទាំងអស់ហ្នឹងជាមនុស្សសាមញ្ញធម្មតាក៏យើងមានដែរអ្នករាល់ទទួលទានរថម៉ូតូឌុបអ្នកបោសសម្អាតតាមផ្លូវឬក៏លុលិហាលឬក៏ធ្វើអីក៏យើងមានសិលធម៌ដែរសិលធម៌ហ្នឹងគឺអញ្ចឹងគឺបានន័យថាភ្ញៀវមកយើងចេះសទ្រុរីរៈតៈគួសំភ្ញៀវឲ្យដឹងចាស់ដឹងក្មេងចេះគោរពចេះអរគុណចេះដូចថាប្រើពាក្យពីរោះពិសាអីអញ្ចឹងមិនចាំបាច់តែមនុស្សចាស់ឯណាមនុស្សតូចក្មេងគឺយើងបង្រៀនក្មេងដែរឲ្យចេះជំរាបសួរឲ្យចេះសំពះឲ្យចេះពោនឲ្យចេះបត់ជើងឲ្យចេះដោះមួកពេលដែលយើងចូលទៅក្នុងវត្តអារាមឲ្យចេះឱនលំទោនដោះស្បែកជើងពេលដែលយើងដាក់បិណ្ឌបាតប្រសង់ឲ្យយើងនិយាយជាមួយមនុស្សចាស់ពេលដែលដើរកាត់មនុស្សចាស់ឲ្យយើងចេះឱនលំទោនកុំឲ្យដើរខ្ពស់ពេកព្រោះអីយើងគោរពតម្លៃមនុស្សចាស់ពេលអង្គុយទៀតសោតហ្នឹងក៏យើងកុំអង្គុយខ្ពស់ជាងមនុស្សចាស់គឺយើងអង្គុយឲ្យទាបជាងព្រោះរាសាមនុស្សចាស់គឺលោកមានដូចថាជាសក្តីគោរពពីយើងទាំងអស់គ្នាទាំងអស់ហ្នឹងសុទ្ធតែជីវធម៌យើងមិនដែលអង្គុយខ្ពស់ជាងមនុស្សចាស់យើងក៏មិនដែលអង្គុយខ្ពស់ជាងប្រសង់ដែរព្រោះវាមានឋានានុក្រមរបស់វាព្រះមហាក្សត្រខ្ពស់ប៉ុណ្ណាប្រសង់ខ្ពស់ប៉ុណ្ណាប្រជាពលរដ្ឋមន្ត្រីរាជការនាយករដ្ឋមន្ត្រីឯកឧត្តមនិមឺនមន្ត្រីនឹងខ្ពស់ណាប្រជាពលរដ្ឋសាមញ្ញនឹងខ្ពស់ណាតទៅទៀតអីអញ្ចឹងនៅនេះក្នុងឋានានុក្រមនៃសិលធម៌សុជីវធម៌នៅក្នុងការរស់នៅក្នុងគ្រួសារនៅក្នុងសង្គមដូច្នេះវាមានច្រើនណាស់ហើយចង់បញ្ចប់នឹងការផ្ដល់និយមន័យនៃពាក្យសុជីវធម៌នេះគឺយើងត្រូវគិតអំពីព្រហ្មវិហារធម៌ទៅទៀតអញ្ចឹងការអប់រំនឹងគឺថាវាល្អហួសបងប្អូនដឹងហើយព្រហ្មវិហារធម៌ដែលចំពោះមនុស្សគ្រប់រូបនឹងមនុស្សសាមញ្ញក៏មានព្រហ្មវិហារធម៌ទាំង4នឹង
បើមេដឹកនាំរឹតតែត្រូវតែប្រកាន់គោលការណ៍ព្រហ្មវិហារធម៌នឹងឲ្យពេញខ្លួនតែម្ដងព្រោះយើងជាអ្នកកាន់សាសនាពុទ្ធខ្ញុំថាអ្នកកាន់សាសនាគ្រីស្ទានឬក៏ខាងមូស្លីមខាងអីហ្នឹងក៏មិនខុសគ្នាអីយើងប្រមាណដែរសិតតែមនុស្សដូចតែគ្នាស្រឡាញ់សុខស្រឡាញ់សន្តិភាពដូចតែគ្នាតែមិនអញ្ចឹងណាដូចថាចេះមេត្តាចេះករុណាចេះមុទិតាចេះឧបេក្ខាមេត្តាហ្នឹងបានន័យថាមិនរាប់អានគ្នាទៅសន្តោសប្រោះប្រណីគ្នាទៅករុណាហ្នឹងបានន័យថាចេះអាណិតអាសូរចេះឃើញគេកើតទុក្ខយើងចេះឈឺឆ្អែលគេជួយគ្នាអញ្ចឹងទៅមុទិតាហ្នឹងគឺបានន័យថាបើអ្នកណាមានជោគជ័យរកឲ្យបានដោយធម៌ហ្នឹងជួយអបអរសាទរសប្បាយត្រេកអរនឹងជ័យជំនះនឹងជោគជ័យរបស់គេទៅកុំក្តិចត្រួយគេអាហ្នឹងយើងមានមុទិតាឯអង្គឧបេក្ខាហ្នឹងគឺបានន័យថាស្មោះត្រង់កុំកុហកយើងនិយាយអីក៏ឲ្យមានពាក្យពិតហើយចឹងអ្នកនយោបាយនឹងក៏អញ្ចឹងដែរពាក្យថានិយាយកុហកនឹងកុំនិយាយធ្វើនយោបាយប្រជាពិធបោកប្រជារាស្ត្រគឺយើងធ្វើបែបនេះគឺយើងក្បត់នឹងអាដាមវកតិរបស់ខ្លួនខុសសិលធម៌ខុសសុជីវធម៌ហើយមិនត្រូវនឹងព្រហ្មវិហារធម៌ទាំង4នឹងទៀតដូច្នេះវាខុសទាំងគោលការណ៍ពុទ្ធសាសនាខុសទាំងគោលការណ៍ផ្លូវលោកអាណាចក្រពុទ្ធចក្រអីសពយ៉ាងតែយ៉ាងណាបើបងប្អូនស្ដាប់ខ្ញុំបកស្រាយប៉ុណ្ណឹងប្រហែលជាយើងគិតថា17លានអ្នកនៅស្រុកខ្មែរហ្នឹងបែបរមមនុស្សម្នាក់ឲ្យមានគ្រប់គោលការណ៍ទាំងអស់នេះប្រហែលជាមិនបានទេមើលទៅមែនអញ្ចឹងទេបងប្អូនមានបងប្អូនយើងច្រើនណាស់ដែលគ្រប់នឹងធ្វើចឹងបានណាហើយក៏នៅមានបងប្អូនច្រើនណាស់ដែលនៅធ្វើអត់តន់បានដែរតែយើងធ្វើយ៉ាងម៉េចបានជាសពថ្ងៃនេះសិលធម៌ខ្មែរធ្លាក់ចុះហើយវាដើមហេតុមកពីអារឿងអ្វីហើយកំហុសអ្នកណាបងប្អូនថាបើយើងមើលទាំងអស់នេះកើតឡើងមកពីកត្តារួមផ្សំគ្នាច្រើនណាស់គឺវាជាកត្តាគ្រួសារគ្រួសារនឹងអប់រំព្រៀងប្រដៅគ្នាមកថាតើយើងមានពេលវេលាអប់រំកូនចៅយើងប៉ុណ្ណាសម័យនេះសម័យបច្ចេកវិទ្យាដ៏ទំនើបនេះឪពុកម្ដាយអត់សូវមានពេលវេលាអប់រំណែនាំកូនចៅប្រហែលទេហើយវាខុសពីជំនាន់មុនដែរដោយសារអីក្មេងៗ គេមានវិធីគិតរបស់គេមិនដូចយើងពីមុនថាចាស់ចាស់ឃើញពលឺព្រះអាទិត្យមុនអញ្ចឹងយើងបដៅក្មេងបានក្មេងស្ដាប់គ្រប់រឿងទេឥឡូវអត់សូវទេណាបងប្អូនត្រូវចាំថាកូនក្មេងឥឡូវគឺគេមានវិធីស្រាវជ្រាវគេរកឃើញថ្មីតាមបណ្ដាញសង្គម Facebook YouTube អញ្ចឹងគេដឹងរឿងអញ្ចឹងទៅជួនកាលចាស់ចាស់និយាយទៅគឺគេមិនអាចទទួលយកបានក៏មានប៉ុន្តែមិនអីទេការទទួលយកមិនបានហ្នឹងក៏យើងនៅតែមានពេលវេលាអប់រំដាស់តឿនពួកគាត់ឲ្យយល់ផ្លូវត្រូវទៅដល់ទេអត់ធ្មត់ព្រោះស្ថានភាពបែបនេះអាចលំបាកហើយយើងជាចាស់ចាស់ហ្នឹងធ្វើអ្វីៗគ្រប់យ៉ាងគឺកុំយកក្រាវក្រោតយកមកដាក់នៅក្នុងខ្លួនកុំយកទោសមកដាក់នៅក្នុងខ្លួនកុំយកមោហៈមកដាក់នៅក្នុងខ្លួនត្រូវមានភាពខន្តីអនុគ្រោះប្រោះប្រណីមេត្តាអីអញ្ចឹងពេញខ្លួនមកដើម្បីអីបើគោលបំណងរបស់យើងនៅក្នុងការអប់រំទេគឺយើងនឹងធ្វើឲ្យមនុស្សនឹងបាននៅអ្វីដែលយើងចង់អប់រំគេឲ្យល្អពេលនេះគេមិនស្ដាប់ពេលក្រោយគេស្ដាប់ក៏ប៉ុន្តែយើងត្រូវតែមានឥទ្ធិពលក្នុងការជួយដំរែតម្រង់គ្រប់ពេលអស់ពីគ្រួសារមកចូលក្នុងសាលារៀនសាលារៀននឹងក៏មានការចូលរួមចំណែកដល់ធំដែរសិភៅសិក្សានឹងត្រូវនិយាយអំពីសិលធម៌សុជីវធម៌ហើយសុជីវធម៌នឹងទៀតសោតនឹងគឺជាគំរូនៅក្នុងថ្នាក់រៀននឹងគឺចេះដែរការដែលមិនរើសអើងសោះឧទាហរណ៍សិស្សក្រទទួលបានការយកចិត្តទុកដាក់ស្មើគ្នាសិស្សអ្នកមានក៏ទទួលបានការអប់រំប្រហាក់ប្រហែលគ្នាមិនលើសគ្នាពេកគ្រូនឹងក៏មិនត្រូវយកចិត្តទុកដាក់កូនសិស្សដែលអត់ទទួលបានលុយដែលគេបង់លុយប្រចាំឲ្យយើងអីអញ្ចឹងឬក៏គ្រូកូនសិស្សដែលមិនទិញស្ករគ្រាប់ឬក៏ដាស់ឯកសារកូពីលក់នៅក្នុងថ្នាក់រៀនហើយយើងមិនមើលយកចិត្តទុកដាក់គាត់ដល់ហ្នឹងក៏យើងខ្វះសុជីវធម៌សីលធម៌គុណធម៌នៅក្នុងនាមជាគ្រូដែរហើយយើងធ្វើឲ្យក្មេងហ្នឹងចាប់ផ្ដើមមានការគិតមិនសប្បាយចិត្តហើយចាប់ផ្ដើមគិតថាសង្គមនេះរើសអើងហើយខ្លួនអត់យល់អ្វីដែលសុជីវធម៌អ្វីដែលជាសមធម៌អ្វីដែលជាសមភាពអីហ្នឹងទេព្រោះអីយើងបង្រៀនឲ្យមានអំពើមិនគប្បីនឹងនៅក្នុងថ្នាក់រៀនដែរអញ្ចឹងទៅកូនអ្នកក្រីក្រគ្នាចាប់ផ្ដើមរងដងຕົកខ្លាំងជាងគេអីចឹងហើយអាការបណ្ដុះពីថ្នាក់រៀនហ្នឹងមកធ្វើឲ្យក្មេងចាប់ផ្ដើមយល់អំពីអំពើពុករលួយចាប់ផ្ដើមស្អប់ប៉ុន្តែអត់ដឹងថាដោះស្រាយមិនអញ្ចឹងធ្វើឲ្យក្មេងចេះអំពើពុករលួយហ្នឹងបាត់អសុជីវធម៌បាត់អសិលធម៌ការនិយាយស្ដីក៏ចាប់ផ្ដើមមានពាក្យលើសវែងខ្លីអីធំតូចអីដោយសារអីតូចចិត្ត
ហើយសារតែប្រព័ន្ធអប់រំហ្នឹងវាមិនមានភាពស្មើគ្នាពេលដែលបានការងារធ្វើអញ្ចឹងកូនមន្ត្រីអ្នកធំអញ្ចឹងក៏មានខ្សែមានខ្នងបាក់ពួកទៅទៅរកការងារល្អបានធ្វើទៅកូនអ្នកក្រគ្នាខំប្រឹងលក់គោលក់កបីក៏នៅតែរកការងារមិនបានធ្វើអញ្ចឹងទៅធ្វើឲ្យការតូចចិត្តហ្នឹងចាប់ផ្ដើមអន់ចិត្តចាប់ផ្ដើមមានការថ្នាំងថ្នាក់នឹងការគ្រប់គ្រងសង្គមគ្រប់គ្រងដឹកនាំប្រទេសអីអញ្ចឹងអញ្ចឹងទាំងអស់ហ្នឹងវាជាឥទ្ធិពលដល់ថ្នាក់ដឹកនាំនៅក្នុងវិស័យដឹកនាំប្រទេសហ្នឹងក៏យើងជាគំរូគេទៅទៀតមកតង់ទៀតវាផ្សំគ្នាថ្នាក់ដឹកនាំហ្នឹងគឺត្រូវតែមានភាពម៉ឺងម៉ាត់ច្បាស់លាស់ទទួលខុសត្រូវបើយើងជាដឹកនាំបើថាប្រទេសយើងប្រកាន់លទ្ធិសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យរឹងមាំគឺយើងធ្វើប្រទេសឲ្យមានសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យរឹងមាំកុំរំលោភសិទ្ធិមនុស្សកុំបំផ្លាញប្រជាធិបតេយ្យព្រោះប្រជាពលរដ្ឋតែពេលដែលយើងធ្វើជាអ្នកដឹកនាំធ្វើឲ្យល្អកកនៅក្នុងចំណុចហ្នឹងទោះជាយើងថាប្រទេសយើងមានសុខសន្តិភាពបែបណាក៏ប្រជាពលរដ្ឋភាគច្រើនទទួលយកអត់បានដូច្នេះទាំងអស់ហ្នឹងក៏មានបច្ច័យធំពីអ្នកដឹកនាំដែរចុះប្រសង់ប្រពុទ្ធសាសនាវត្តអារាមមានតួនាទីភារកិច្ចអីខ្លះជួយអប់រំផ្លូវចិត្តដល់ប្រជាពលរដ្ឋដើម្បីឲ្យមានសីលធម៌ថ្លៃថ្នូរយើងដឹងហើយថាសម័យបច្ចុប្បន្ននេះយើងធ្លាប់មានរឿងរ៉ាវច្រើនណាស់ដែលឮសូរប្រសង់ប្រព្រឹត្តមិនគប្បីប្រសង់មាននិន្នាការនយោបាយខុសគ្នានាំគ្នាជេរប្រតិកគ្នាអីចឹងតែតាមពិតទៅយើងប្រសង់ក៏ជាប្រសក់ដូចតែប្រសក់យើងដែរជាមនុស្សលោកដែរមានសិទ្ធិសេរីភាពនៅក្នុងការស្រឡាញ់ជីវភាពនយោបាយបាក់ណាក៏បានដែរក៏ប៉ុន្តែយើងស្អប់យើងស្រឡាញ់យ៉ាងណាក៏យើងរក្សាការរិះគន់របស់យើងនឹងកុំជេរប្រមាថហើយប្រសង់ក៏លោកត្រូវបដិបត្តិឲ្យខ្ជាប់ខ្ជួនតាមវិន័យសង្ឃហើយនៅក្នុងការអប់រំក៏ត្រូវមានខន្តីហើយនឹងប្រដូចថាចេះតែផ្សព្វផ្សាយនៅគុណធម៌នៅតម្លៃល្អអញ្ចឹងព្រះមហាក្សត្រតាមពិតយើងមិនមានអីដល់ព្រះមហាក្សត្រទេព្រោះក្នុងនេះជាទូទៅព្រះមហាក្សត្រលោកមិនសូវបានជាឃើញបានទៅមានទៅថាចេញសារចេញអីច្រើនដែលធ្វើឲ្យយើងឮប៉ះពាល់សកម្មតិចខ្លាំងដូចមេដឹកនាំនយោបាយដូចរដ្ឋមន្ត្រីទេដែលនិយាយរាល់ថ្ងៃកោកកោកសឹកមកដដោកឆ្អែតតពុះកបីហ្នឹងគឺប្រសងអាណែព្រះមហាក្សត្រលោកគង់តែនៅក្នុងព្រះរាជវាំងឬក៏មានព្រះរាជវោជនីយកិច្ចរបស់ព្រះអង្គចោះទៅជួបប្រជាពលរដ្ឋអីធម្មតាប៉ុន្តែមិនសូវមានជាសារនយោបាយទេឥឡូវវិលមកវិញចំណុចដែលក្តៅជាងគេនៅទីនេះខ្ញុំចង់ផ្ដោតខ្លាំងហើយមិនជាការទម្លាក់កំហុសទេប៉ុន្តែរកឫសគល់នៃបញ្ហាពាក្យចាស់លោកថាដឹងឆ្ងាយត្បិតដងកូនសោតរែងឆ្កងត្បិតមេបាហេតុអីបានពាក្យចាស់លោកប្រើពាក្យហ្នឹងឆ្ងាយប្រែថាម៉េចទៅឆ្ងាយដឹងនឹងជាស្អីគេបាទដឹងនឹងគឺជាឧបករណ៍សម្រាប់ចាំងសម្រាប់ដូចថាដាប់ឈើដូចចាំងឈើកាប់ឈើអីអញ្ចឹងមានដងវែងបន្តិចមកគឺមានដាក់ផ្លែដែកសម្រាប់ចាំងជ្រៀកឈើអីអញ្ចឹងសម្រាប់បងប្អូនអ្នកដែលធ្វើសជាងសំណង់ជាងឈើបងប្អូនដឹងហើយហើយបងប្អូននៅស្រែចម្ការភាគច្រើនដឹងថាពាក្យថាដឹងនឹងហើយគឺសម្រាប់ប្រើជាឧបករណ៍កាប់ចាំងអីអញ្ចឹងដែរហើយឆ្ងាយបានន័យថាមិនឆ្ងាយនឹងគឺទៅវាឆ្កងវាដាក់ដងនឹងមកអញ្ចឹងទៅធ្វើឲ្យអាដងនឹងហើយនឹងផ្លែនឹងវាឆ្ងាយវាឆ្កងវាអត់ទំនងណាដល់ពេលទៅកាប់ទៅក៏កាប់មិនកើតដែរព្រោះវាអត់ត្រូវសំណំរបស់វាអត់ត្រូវសំណំរបស់វាអញ្ចឹងបានលោកចាស់ថាដឹងឆ្ងាយត្បិតដងដោយសារអាដងធ្វើឲ្យផ្លែដឹងនឹងមិនអាចកាប់បានកូនសោតរែងឆ្កងត្បិតមិនបាននៅពេលដែលកូនប្រព្រឹត្តខុសអីគេច្រើនតែបន្ទោសម៉ែឪនឹងឯងដែលមិនអាចបដៅកូនបានណាជាការពិតណាស់យើងអាចបន្ទោសម៉ែឪថាមិនបន្ទោសកូនណាមិនបានបដៅកូនវាអាចត្រូវច្រើនរឿងដែរដោយសារអីម៉ែឪនៅផ្ទាល់ជាមួយកូនដូចថាមើលការខុសត្រូវចាស់ទុំយើងដឹងចាស់ឡើយយើងមើលក្នុងសង្គមរបស់យើងវិញតើម៉ែឪរបស់យើងដែលជាអ្នកដឹកនាំរបស់យើងលោកធ្វើអីគេខ្ញុំមិននិយាយនេះទម្លាក់កំហុសថាអ្នកដឹកនាំធ្វើខុសគ្រប់រឿងទេក៏មានអ្នកដឹកនាំមួយចំនួនហ្នឹងគឺប្រយ័ត្នប្រយែងពាក្យសម្ដីនៅក្នុងការនិយាយស្ដីក្នុងការប្រព្រឹត្តរបស់ខ្លួនហើយក៏មានមានដឹកនាំមួយចំនួនហ្នឹងក៏ធ្វើដេះផ្ដាស់ស្រេចតែចិត្តអីចឹងដែរឥឡូវខ្ញុំលើកឧទាហរណ៍មួយតកតងនឹងអតីតនាយករដ្ឋមន្ត្រីរបស់ខ្មែរគឺលោកហ៊ុនសែនតែម្ដងមានលួសពេលតែមានតិចពេលណាស់ដែលយើងមិនឮសារហឹង្សាអាមឹងអសរោះជេគំរាមគំតិចបំផ្លាញ
ដោយថាធ្វើឲ្យប្រជាពលរដ្ឋខ្វះសេចក្តីសុខមានតែភាពភ័យខ្លាចសារទាំងអស់នេះគឺវាមិនបានជួយបង្ហាញអំពីចរិតជាអ្នកដឹកនាំដែលថ្លៃថ្នូរដែលជាអ្នកដែលមានព្រំវិហារធម៌ដូចខ្ញុំនិយាយមិញហ្នឹងមានមេត្តាករុណាមុទិតាឧបេក្ខាតាមពិតយើងមិនប្រាថ្នាមេដឹកនាំឲ្យប្រកាន់គោលការណ៍អីចឹងទាំងអស់ទេព្រោះលោកហ៊ុនសែនក៏លោកមានភារកិច្ចទទួលបន្ទុកប្រទេសជាតិនឹងក៏ច្រើនដែរ17លានអ្នកហ្នឹងយើងដឹងហើយមិនប្រែរណាសម្រាប់ត្រូវព្រោះអ្វីៗលោកកាន់តែម្នាក់ឯងដូច្នេះចឹងលោកពិបាកណាស់ដូចថារឿងអាជ្រូកឈឺក៏លោកហ៊ុនសែនអារឿងអណ្ណាក្នុងមុងឯណាដេកមិនដេកជាមួយគ្នាណាក៏ហ៊ុនសែនគឺលោកហ៊ុនសែនហ្នឹងគឺថាលោករវល់គ្រប់កិច្ចការគ្រប់យ៉ាងគ្រប់សារពើគ្មានពេលសម្រាប់តតសោះចឹងនៅក្នុងនាមជាមេដឹកនាំដល់ពេលយើងរំពឹងឲ្យលោកមានជីវធម៌ផងមានសិលធម៌ផងមានគុណធម៌ផងព្រមវិហារធម៌ទាំង4ផងដូចថារឿងហ្នឹងវាដាក់លើថាសរបស់លោកហ្នឹងឡើងពេញស្អេកស្កាស់អស់ទៅហើយរួចទៅឲ្យលោកមានអីដើម្បីនឹងបំពេញអាហ្នឹងចូលទៀតអញ្ចឹងឲ្យខណ្ឌតៃយើងតៃណាបានកាន់បាតឲ្យអាត្មាចុះធាក់ម្ដងដូច្នេះអាពាក្យខណ្ឌតៃហ្នឹងវាលែងមានដោយសារតែក្នុងខួរក្បាលវាតឹងតែងអារម្មណ៍ខ្លាំងពេក stress រពធូមួយជីវិតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអតីតនាយរដ្ឋមន្ត្រីខ្មែរលោកអត់ដែលបានសម្រាកតតែសោះខ្ញុំនៅស្រុកខ្មែរអាចដល់អាយុ38បានខ្ញុំចាក់ចេញពីស្រុកខ្មែរមួយជីវិតរបស់ខ្ញុំនេះគឺខ្ញុំមិនដែលឃើញមានមេដឹកនាំថ្មីនៅប្រទេសកម្ពុជាសូម្បីតែម្ដងនៅក្នុងមួយជីវិតខ្ញុំ38ឆ្នាំបានន័យថានៅក្នុងការដឹកនាំរបស់លោកនាយរដ្ឋមន្ត្រីចាស់របស់យើងនឹងជាងតែ40ឆ្នាំទៅហើយ740ឆ្នាំនឹងគឺលោកម្នាក់ឯងសុទ្ធសាធហើយអាការដែលធ្វើម្នាក់ឯងនេះហើយដែលធ្វើឲ្យយើងទល់ពធុះដូចម៉ែឪនៅក្នុងគ្រួសារអញ្ចឹងយើងដែលមួម៉ៅណាប្តីប្រពន្ធជួនកាលយើងស្រឡាញ់គ្នាល្អកល្អឿនណាស្រាប់ដល់ពេលបានកូនមកទីដំបងនៅស្រឡាញ់គ្នាខ្លាំងណាដូចថាកូនមួយចេះចែកគ្នាមើលដល់តែពេលកូនមកកទេលចាប់ផ្ដើមអធរខន្តីហ្នឹងមិនដឹងទៅណាខ្លះតែយើងកាន់សិលកាន់អីក៏ដោយសិលសូត្រតែពេលទៅវត្តតែមកដល់ផ្ទះហ្នឹងគឺថាបឹកមាត់បើកភ្នែកបើកមាត់អីចឹងហើយរឿងហ្នឹងវាកើតឡើងនៅក្នុងដួងចិត្តប្រជាពលរដ្ឋហ្នឹងស្ទើរតែពេញប្រទេសដោយសារអីដោយសារតែរឿងវាច្រើនពេកតែយើងគ្រប់គ្រងវាមិនបានក៏ប៉ុន្តែយើងសួរបន្ទោសទៅអ្នកណាបន្ទោសយើងកូនច្រើនមិនអញ្ចឹងចាស់អីបានយើងយកកូនច្រើនម៉េះបើដឹងថាកូនច្រើនវាលំបាកអញ្ចឹងទេយើងយកតិចទៅឲ្យល្មមទៅដើម្បីយើងអាចគ្រប់គ្រងបានកុំឲ្យអាស្ថានភាពដាក់ចាស់អីបានជាយើងថាចាំបើយើងត្រូវតែហឹង្សាត្រូវតែជេរខ្លះអីខ្លះកូនវាមិនស្ដាប់ព្រោះអតីតនាយរដ្ឋមន្ត្រីខ្មែរចាត់ទុកកូននៅក្នុងគ្រួសាររបស់យើងវាមានអាកូនសំអប់និងអាកូនស្រឡាញ់កូនសំអប់ហ្នឹងគឺកូនគណៈបកប្រឆាំងនឹងហ្មងគឺសកម្មជនបរិស្ថានអ្នកដែលមានបញ្ហាអាញាធររំលោភដីធ្លីអ្នកដែលរងគ្រោះរិះសាអីមកតវ៉ាប្តឹងរឿងពុកលួយតឡាការមិនយុត្តិធម៌បលិះបណីមានអំពើពុករលួយលក្ខនឹងលក្ខហ្នឹងគឺវាធ្វើឲ្យប៉ះពាល់ដល់អាការគ្រប់គ្រងរបស់រដ្ឋាភិបាលគឺមួម៉ៅចាត់ទុកថាក្រុមកូនទាំងអស់ហ្នឹងជាក្រុមសម្អប់កូនដែលអតីតនាយរដ្ឋមន្ត្រីខ្មែរស្អប់ជាងគេបំផុតហ្នឹងគឺកូនដែលឡាំប៉ានៅពេលដែលអីនៅពេលដែលមានការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាហើយយើងអត់ព្រមមាត់ស្ងៀមយើងអត់ព្រមស្រឡាញ់សន្តិភាពភាពស្ងប់ស្ងាត់សោះចុះបើគេបំផ្លាញសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហ្នឹងវាចង្រៃអីនៅស្ងៀមគ្រប់គ្នាទៅហេតុអីក៏នាំគ្នាតវ៉ាផ្អើលមេឃយ៉ាងនេះព្រោះអីកាលពីជំនាន់អាប៉តមានអីញ៉ាំផងញ៉ាំតែគល់ក្ដួចហើយនឹងដលងមីយើងអាចរស់បានចាំមកដល់សម័យឥឡូវហើយយើងរស់អត់បានបាននេះមិនមែនជាពាក្យរបស់ខ្ញុំទេនេះគឺជាប្រសាសន៍របស់អតីតនាយករដ្ឋមន្ត្រីខ្មែរដែលលោកនិយាយអញ្ចឹងក៏ប៉ុន្តែធ្វើឲ្យបងប្អូនដែលរងភាពអយុត្តិធម៌នោះវាអត់អាចទទួលយកបាននូវភាពអយុត្តិធម៌នៅពេលដែលគេរំលោភហើយគេទៅខ្ទប់មាត់ហើយគេទៅវាយបងប្អូនគម្រាមបងប្អូនទាំងអស់ហើយមិនអោយប្តឹងហើយនរណារាល់រឿងជាប់គុកទាំងអស់តែអ្នកដែលរំលោភគឺរួចខ្លួនអីអញ្ចឹងទៅដូច្នេះអំពើអយុត្តិធម៌អគុណធម៌បែបហ្នឹងវាធ្វើអោយគូម្ខាងទៀតទ្រាំមិនបានចាប់ផ្ដើមអត់ភាពអត់ធ្មត់ណានៅពេលដែលគូដែលកូនដែល
អតីតនាយរដ្ឋមន្ត្រីខ្មែរចាត់ទុកថាជាកូនសម្អប់ណាហើយពួកគាត់ចាប់ផ្ដើមតវ៉ាប្រើពាក្យអសុរោះដូចថាពេលខ្លះហ្នឹងខ្វះការអត់ធ្មត់ខ្ញុំហាក់បីដូចជាយល់ដូចថាស្ថានភាពហ្នឹងវាសមហេតុសមផលដែរដែលពួកគាត់ពេលខ្លះដូចថារកពឹងយុតិធម៌អីមិនបានហ្នឹងចាប់ផ្ដើមរកផ្លូវកាត់ខ្លះណាជួនកាលដាក់បណ្ដាសាជួនកាលអីព្រោះប្រព័ន្ធតឡាការបើទៅពឹងមិនបានអ្នកដាក់បណ្ដាសាឲ្យចៅក្រមចុះនរោចាប់បើរកប្រព័ន្ធប៉ូលីសហ្នឹងចាប់ចាស់ខុសរឿងអញ្ចឹងបើនេះអ្នកដឹកធូបបច្ចេឲ្យគាត់ចុះនរោវាមានតែអញ្ចឹងឯងដាក់អំបិលបច្ចេអង្គព្រោះសាសនាប្រពៃទំនៀមទម្លាប់យើងវាអស់អីពឹងដល់ពេលដែលយើងធ្វើស្រែអត់មានប្រព័ន្ធធារាសាស្ត្របើមិនពឹងមេឃពឹងអីអញ្ចឹងមានអាដាមសក្កៃប្រជាជើងឬក៏អីទៅព្រោះយើងទៅពឹងអីមេឃបើទៅជឿអីមេឃវាមានតែបន់ចុះបើជឿលើប្រព័ន្ធធារាសាស្ត្រចាំបាច់មេឃអីតែគេបើកទឹកមកយើងដាក់ទឹកក្នុងស្រែបានហើយដូច្នេះប្រជាប្រដ្ឋវាអត់មានការຕົកចិត្តអញ្ចឹងអត់មានប្រព័ន្ធហ្នឹងឲ្យຕົកចិត្តអញ្ចឹងងាកមកពីកូនសម្អប់ហ្នឹងវិញគឺយើងចាត់ទុកថាកូនណាដែលនិយាយខ្ទាស់រដ្ឋាភិបាលការដឹកនាំរបស់រដ្ឋាភិបាលគឺកូនសម្អប់ទាំងអស់អញ្ចឹងកូននោះនៅពេលដែលស្អប់យើងចាប់ផ្ដើមអត់ស្រឡាញ់ពួកគាត់ទេតែពេលអត់ស្រឡាញ់ពួកគាត់ម៉ែឪចាប់ផ្ដើមបាត់អាការអត់ធ្មត់នឹងដែរចាប់ផ្ដើមជេរសែងចិត្តជេរកូនជេរចៅនឹងប្រសាទគឺតែពេលដែលយើងជេរកូនជេរចៅហ่าកូនទទួលអំពើអយុត្តិធម៌ស្រាប់ផងកូននឹងក៏ចាប់ផ្ដើមឡងមកនឹងអំពើអយុត្តិធម៌និងពាក្យអសុរោះពាក្យអីដូចថាមកយើងវិញនឹងចាស់មកទាំងអស់ទៅចំបៃទាំងត្រប៉ុន្តែបើយើងងាកមកវិញអ្នកណាដែលត្រូវទទួលខុសត្រូវជាងគេគឺឪពុកគឺជាមេបាដែលត្រូវការប្រយ័ត្នប្រយែងឲ្យមែនតែនខ្ញុំឃើញរាល់តដងនៅពេលលើវេទិកាសាធារណៈហ្នឹងសារហ្នឹងគឺថាឥឡូវហ្នឹងសូមបែកកំពុងតែផ្សាយផ្ទាល់ហ្នឹងគឺនៅក្នុងតិចហ្នឹងឮសូរពាក្យជេរខ្ញុំអកុសលពេលខ្លះខ្ញុំអត់ចង់ឮឯងមានកូនតូចខ្ញុំមានបងប្អូនមានកូនចៅទូចតាចអីចឹងដែរបើឮពាក្យហ្នឹងលើ Facebook លើ YouTube ខ្ញុំចិត្តតែគិតថាចុះបើគេស្ដាប់មកហ្នឹងតើតើសិលធម៌របស់យើងហ្នឹងវាធ្លាក់ចុះប៉ុណ្ណាបើយើងឮត្រឹមអ្នកដែលគេឆ្លោះគ្នាក្នុងគ្រួសារអីធម្មតាធម្មតាហើយយើងទៅលួចឮគេអាហ្នឹងវាសគាតិចតែយើងណាប៉ុន្តែនេះគឺជាការដែលឮពេញផ្ទៃប្រទេសហើយនេះមិនមែនលើកទី1ទេលើកទី1នេះគឺឮដោយសារតែឮខ្សែអត់សំឡេងតាក់ទងនឹងករណីមួយដែលមានក្រុមទូរទស្សន៍មនសិការនោះដែលទូរស័ព្ទទៅលោកអតីតនាយរដ្ឋមន្ត្រីខ្មែរហ្នឹងឮថាឲ្យចូលឈូរបស់គាត់ហើយប្រើពាក្យពេចអីនិយាយទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពីមុនហ្នឹងដោយប្រើហ៊ុនសែនដាច់សាច់អីអញ្ចឹងទៅជាការពិតចំពោះខ្ញុំមិនជាគ្រប់តក្រុមបងប្អូននៅខាងទូរទស្សន៍មនសិការហ្នឹងដែរពេលខ្លះបងប្អូនក៏មានការរួមចំណែកជួយគ្នាបន្តិចម្នាក់ការតស៊ូមតិយើងមានវិធីច្រើនណាស់បងប្អូនមិនចាំបាច់តតែយើងប្រើពាក្យអសុរោះជេរមគ្ងាយហើយនៅពេលដែលបែបហ្នឹងគឺអាចនឹងធ្វើឲ្យប៉ះពាល់ដល់តម្លៃរបស់បងប្អូនទៅវិញហើយនឹងការតស៊ូមតិបងប្អូនហ្នឹងគឺវាសាបដូចទឹកទលេអញ្ចឹងណាព្រោះដោយសារអីឥឡូវបើសិនជាបងប្អូនមិនពេញចិត្តនឹងការដឹកនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនពីមុនឬក៏កូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឥឡូវនេះបងប្អូនរិះគន់បានគ្រប់ពេលព្រោះបងប្អូនមានប្រព័ន្ធផ្សព្វផ្សាយតាក៏ប៉ុន្តែពាក្យអាមឹងជេរបតិចហៅគ្នាអាយើងដឹងហើយចាស់ទុំស្រុកយើងខ្ញុំយើងមិនចូលចិត្តលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប៉ុណ្ណាយើងមិនចូលចិត្តលោកហ៊ុនម៉ាណែតប៉ុណ្ណាឬក៏ក្រុមគណៈបកប្រជាជនមន្ត្រីទាំងអស់នោះប៉ុណ្ណាក៏គាត់មានអាយុច្រើនជាងយើងដែរបាទត្រឹមលោកហ៊ុនសែនខ្ញុំជឿថាលោកហ៊ុនសែនស្ដាប់ខ្ញុំលោកក៏មិនពេញចិត្តឲ្យយើងទាំងអស់គ្នាហៅលោកដែរព្រោះអីបរមញ្ញារបស់លោកហ្នឹងគឺសម្ដេចហើយសម្ដេចអគ្គសេនាមហាបតីអីអញ្ចឹងទៀតប៉ុន្តែណាហើយនៅស្រុកអាមេរិកនេះបើហៅមកជួបបែបនេះគឺគ្មាននរណាហៅត្រូវទេហើយវាខាតពេលណាស់ពេលវេលាទៅរកទទួលទានអីហ្នឹងគ្រាន់តែអានតែបរមញ្ញាហ្នឹងវាអស់បាត់ទៅហើយវាអត់អាចនឹងទៅធ្វើអីបានទេអញ្ចឹងមិនថាយើងដើរអត់ទាន់គេទេព្រោះដោយសារតែយើងហៅឈ្មោះនាយករដ្ឋមន្ត្រីរបស់យើងហ្នឹងយើងហៅមកព្រឹកទៅហើយបានអស់ត្រឹមតែឈ្មោះហ្នឹងយើងអត់ទាន់ទៅដល់អាសច្ការផងអញ្ចឹងយើងធ្វើអីកើតចុះបើម្នាក់ហៅមកជួពីរអ្នកហៅមកជួឲ្យតែមានឈ្មោះនាយករដ្ឋមន្ត្រីយើងនៅក្នុងกระดาษហ្នឹងគឺមកព្រឹកហ្នឹងអស់ហើយ 3-4 ម៉ោងហៅតែបរមញ្ញាហៅតែឈ្មោះហ្នឹងក្រុមងារហ្នឹងវាអស់ហើយដូច្នេះយើងខាតប្រយោជន៍ហ្នឹងមែនតែក៏គោរពដែរពេលខ្លះហ្នឹងគឺនិយាយចង់ទៅវាអត់មានខាតជ្រុះមាសអីទេងារដែលគេផ្ដល់ឲ្យមកព្រោះថាបងប្អូនមិនចូលចិត្តក៏មិនចូលចិត្តតែបើថាលោកហ៊ុនសានអាយុចិត្តទៅហើយហ្នឹងបើគាត់ស្មារតីឪពុករបស់ខ្ញុំ
នៅតែគិតថាសម្រាប់វ័យគឺគាត់នៅតែជាមនុស្សដែលមានវ័យគួរឲ្យគោរពដោយលោកឪពុករបស់ខ្ញុំដែរព្រោះខ្ញុំគោរពឪពុកខ្ញុំខ្លាំងដូច្នេះវ័យប៉ុណ្ណឹងខ្ញុំអាចចាត់ទុកថាក្នុងសជីវធម៌សិលធម៌អាចចាត់ទុកហៅគាត់ថាជាលោកពូលោកអ៊ំអីឬក៏អីអញ្ចឹងទៅនៅក្នុងការប្រស័យតាក់ទងគ្នាប៉ុន្តែតែយើងហៅចាប់ផ្ដើមហ៊ុនសែនដាច់សាច់អីអញ្ចឹងទៅខ្ញុំជឿថាលោកហ៊ុនសែនខ្លួនលោកតល់ហ្នឹងក៏តែមានការខឹងសម្បាហាខឹងរឿងអីផ្សំខ្លះនឹងភាពខ្វះការអត់ធ្មត់នឹងនេះផងហ្នឹងគឺថាមកទាំងអស់តែម្ដងគឺត្រូវតែឲ្យកាន់បាតទៅរត់ធាក់អីអញ្ចឹងដែរជាការពិតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏លោកមានចំណែកមួយដែលថាគួរតែខន្តីព្រោះលោកជាមេដឹកនាំប្រទេសដែលជឿហើយបើអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនហ្នឹងគឺដឹងតែប្រកាសមកគ្រប់គ្រងលោកគ្មានថ្ងៃងាករេទេគឺលោកសៃហើយខ្ញុំជឿថាបងប្អូនណាថាប្រទេសកម្ពុជាដឹកនាំដោយតកូលហ៊ុនឬក៏យ៉ាងណាក៏មានបងប្អូនដែលគ្រប់គ្រងដង្ហែហើយអើតាមគណៈបកប្រជាជនហ្នឹងក៏គេនៅតែស្រឡាញ់មេដឹកនាំរបស់គេដែរអញ្ចឹងបើយើងទាំងអស់និយាយឲ្យប៉ះពាល់ដល់មេដឹកនាំរបស់គេវាដូចគ្នានឹងគេនិយាយប៉ះពាល់មេដឹកនាំរបស់បងប្អូនដែរមិនអញ្ចឹងដូច្នេះវាអត់មានចំណេញអីទេអញ្ចឹងយើងត្រូវកាត់បន្ថយអារិភាពហ្នឹងហើយរកវិធីផ្លូវកណ្ដាលខ្ញុំប្រាប់បងប្អូនខ្ញុំនឹងនិយាយអំពីគោលការណ៍ច្បាប់សម្រាប់បងប្អូនទាំងអស់ទាំងទូរទស្សន៍មនសិការទាំងវិទ្យុទាំងទូរទស្សន៍អាជីពទាំងអស់នៅក្នុងពេលបន្តិចទៀតនេះប៉ុន្តែសូមយកឱកាសនេះនិយាយអំពីអតីតនាយករដ្ឋមន្ត្រីខ្មែរម្ដងទៀតពីរឿងពាក្យអសុរោះអាមឹងជាការពិតណាស់នៅក្នុងភាសាខ្មែរហ្នឹងយើងអាចនិយាយអាមឹងទៅវិញទៅមកអញ្ចឹងនៅហៅទៅហៅមកអែហែងអីចឹងនៅក្នុងបរិបទដូចថាសង្គមនៅក្នុងតុបាយអីគ្រួសារអីពេលខ្លះគាត់តែគេនិយាយគ្នាដូចថាភាពស្និទ្ធស្នាលស្និទ្ធស្នាលមានតែតាតាហៅអញហាហែងអីមានាងអីអញ្ចឹងតើអញ្ចឹងតើវាជារឿងទូទៅទេក្នុងការចាស់ដែលហៅក្មេងបែបនេះតែក្មេងមិនអាចហៅចាស់បែបហ្នឹងបានទេជាការពិតគឺខុសសីលធម៌ខុសសុជីវធម៌ហើយទាំងយើងទាំងគេក៏ប៉ុន្តែក្នុងឋានៈជាអ្នកដឹកនាំភាសាបែបនេះយើងអាចនិយាយបានទេនៅក្នុងទីសាធារណៈព្រោះហេតុអីបានអញ្ចឹងពេលដែលនិយាយទៅមនុស្សរាប់លានអ្នកដោយទាំងចៅទួតចៅអីរបស់លោកយុរ៉ាំត្រៃហ៊ុនសែននឹងស្ដាប់ទៀតខ្ញុំមិនជឿថាលោកយុរ៉ាំត្រៃហ៊ុនសែនឯណាទៅចង់ឲ្យចៅទួតចៅលួតលោកនឹងឮសារជេងបតិចមរាយកាយឪពុកបែបនេះឲ្យកប់កប់មាត់ស្ទើរតែស្រាតសពុតបែបនេះទេវាដូចថាស្ដាប់ទៅវារន្ធត់ចិត្តតែថាមនុស្សស្មានដល់ថាសារពីមនុស្សចាស់ទុំហើយធ្លាប់កាន់ការងារដឹកនាំប្រទេសរាប់សិបឆ្នាំហើយយើងអាចនិយាយអញ្ចឹងបានហើយមិនមែនលើកទី1ទេខ្ញុំនិយាយនេះមិនមែនថាអូមកយកសារអីពីទូរទស្សន៍មនសិការហ្នឹងតាំងពីខ្ញុំធ្លាប់ធ្វើការនៅវិទ្យុអាស៊ីសេរីម៉េះសារបែបនេះគឺរាល់តដងឮជេរគំរាមបន្តិចនៅក្នុងពេលខ្លះហ្នឹងចែកសញ្ញាបត្រនៅចំពោះមុខសិស្សនិស្សិតដែលមកយកសញ្ញាបត្រដើម្បីអប់រំដើម្បីយកទៅបណ្ដុះអាអំពើល្អហ្នឹងជាគំរូល្អដល់សង្គមជួនកាលមកព្រឹកធំហ្នឹងស្ដាប់តែអតីតនាយករដ្ឋមន្ត្រីទេសនាជេរបន្តិចពីរឿងក្រមនៃលោកមិនចូលចិត្តណាសារនយោបាយបែបនេះពេលខ្លះគួរតែរកឱកាសដើម្បីនិយាយនៅក្នុងវេទិកានយោបាយវិញព្រោះអ្នកដឹកនាំហាក់បីដូចជាភ្លេចខ្លួននៅក្នុងការទទួលខុសត្រូវរបស់ខ្លួនណាពេលដែលយើងមកជួបប្រសង់តាអាចារ្យដើម្បីធ្វើកឋិនបុណ្យអីហ្នឹងមិនមែនជាពេលហែកហួរជេរបន្តិចផ្ដាសាគេទេមិនមែនបានក្បាលមីក្រូមកដឹងថាអញនិយាយអីក៏បានទេជាការពិតហើយគ្មានទូរទស្សន៍វិទ្យុណាអស់លោកនឹងរិះគន់នាយករដ្ឋមន្ត្រីខ្មែរនិយាយអីទេប៉ុន្តែមិនមែនអញ្ចឹងទេដូចថាកតាបកិច្ចសិលធម៌សុជីវធម៌ជាអ្នកដឹកនាំយើងមានខ្ពស់ណាស់ដោយថាយើងមិនអាចនឹងគិតទៅធ្វើអញ្ចឹងកើតហើយបើធ្វើខុសនឹងក៏ត្រូវតែមានពេលចេះសុំទោសខ្លះទៅទាំងអានឹងវាការខកខានមនុស្សយើងគ្មានណាគេចេះតែធ្វើគ្រប់ដប់រាល់តែពេលទេខុសគួយតែគ្នាតាប៉ុន្តែខុសទៅក៏សុំអធិស្ឋានតែនិយាយវាជ្រុលជ្រួសអីអញ្ចឹងសុំឲ្យបងប្អូនកុំយកគំរូតាមឯងអត់ដែលឮសោះអត់ដែលឮគឺថាបើខុសហើយនឹងគឺខុសទៀតខុសហើយនឹងគឺខុសទៀតយូយូទៅធ្វើឲ្យប្រជាពលរដ្ឋនឹងស៊ាំពេលខ្លះនឹងសានឹងសុទ្ធតែបែកធ្លាយអីអញ្ចឹងឮជេរឮគំរាមឮហៅអានេះអាមឹងពមៀនអានេះឲ្យចូលចង់ចាប់អានេះមកមិនមែនជាសាបែកធ្លាយទេបងប្អូនវាជាសាដែលធ្វើឲ្យធ្លាយដោយចេតនាអីអញ្ចឹងហើយអស់លោកនឹងបោកគេគ្រប់តែគ្នាពេលណាក៏បែកធ្លាយដែរ
សុទ្ធតែសារនឹងគឺគេនិយាយស្ងាត់ស្ងាត់ចុះបើសិនជាសារនឹងបែកធ្លាយហេតុអីក៏លោកនាយរដ្ឋមន្ត្រីអត់ដាល់ទៅប្តឹងអ្នកណាម្នាក់ឲ្យធ្វើសារបែកធ្លាយនឹងហេតុអីបានសម័យខ្លួនសងំស្ងៀមសារបែកធ្លាយនឹងទុកឲ្យបែកធ្លាយពេញផ្ទៃប្រទេសយ៉ាងហោចណាស់ក៏ចេញសារមកថាសូមអធិស្ឋានទៅសារដែលចេញមកនឹងមានភាពហឹង្សាអសុរោះខ្លាំងណាស់ជាពិសាររបស់នាយរដ្ឋមន្ត្រីយើងនិយាយក្នុងគ្រួសារនៅក្នុងក្រុមទេអ្នកខ្លះគេឆ្លោះធ្លួយឲ្យលិចទៅចេញសាធារណៈខ្ញុំសូមអភ័យទោសចំពោះពាក្យអសុរោះអសុរោះទាំងអស់ហ្នឹងប៉ុន្តែយ៉ាងណាយើងនឹងតាមចាប់អ្នកណាដែលធ្វើឲ្យបែកសាយអញ្ចឹងទៅវាអត់ដែលមានសោះឲ្យតែបែកធ្លាយគឺចេញទៅផ្សាយគ្រប់គ្នាអញ្ចឹងធ្វើឲ្យអវិមតិសង្ស័យហ្នឹងវាមានថាអាហ្នឹងមិនមែនសាបែកធ្លាយណាវាជាការធ្វើឲ្យធ្លាយហើយធ្លាយហ្នឹងនៅក្នុងចេតនាអីគឺបំភ័យបំបាក់ស្មារតីឲ្យប្រជាពលរដ្ឋហ្នឹងគឺភ័យតក់ស្លុតដោយសារហ្នឹងគឺជាការសម្ងាត់របស់គេឥឡូវយើងដឹងការងារសម្ងាត់ការងារសម្ងាត់ស្អីអស់លោកនិយាយតែអញ្ចឹងមកយកមកឲ្យមានស្អីសម្ងាត់អស់លោកនិយាយនៅក្នុងក្រុមគាត់និយាយតែអញ្ចឹងអស់លោកនិយាយនៅក្នុងសាធារណៈក៏អស់លោកនិយាយថាសាតែអញ្ចឹងថាកំចាត់កំតិចចាប់ចងដាក់គុកជេរអាមឹងលោកនិយាយតែអញ្ចឹងតាមានអីជាសម្ងាត់ដូច្នេះកុំធ្វើអាប្រជាពិធពនឹងបោកប្រជាពលរដ្ឋវាអគុណធម៌ដោយសារអីវាខុសនឹងអាសក្តីសីលសិលធម៌ទៀតហើយគេវាធ្លាក់ចុះដល់សិលធម៌យើងទៀតហើយគំរូនឹងវាជាឥទ្ធិពលអាក្រក់មែនតើដល់កូនចៅយើងជំនាន់ក្រោយហើយខ្ញុំនិយាយអំពីការដែលមិនប៉ឹងនេះហើយខ្ញុំនិយាយអំពីច្បាប់ទម្លាប់វិញម្ដងខ្ញុំធ្វើការនៅតុលាការខ្មែរក្រហម7ឆ្នាំខ្ញុំមិនមានប័ណ្ណពិសោធន៍អីទៅរៀនចេះច្បាប់អីពីសាលាច្បាប់សាលាអីណាទេខ្ញុំមិនតែអត់មានសញ្ញាប័ត្រទេខាងច្បាប់មានតែសញ្ញាឃើញគឺរៀននៅក្នុងពេលដែលកំពុងតែធ្វើការរៀនគឺថាធ្វើការដូចថាយើងស្ដាប់ត្រង់ត្រាប់គេទៅយើងរៀនច្បាប់ជាតិច្បាប់អន្តរជាតិចឹងយើងមើលមកផ្ទៀងផ្ទាត់ជាមួយច្បាប់ខ្មែរតែយើងមានអីគេខ្លះសូមជម្រាបបងប្អូនហើយខ្ញុំសូមសរសើរលោកនាយរដ្ឋមន្ត្រីខ្មែរអតីតលោកនាយរដ្ឋមន្ត្រីខ្មែរដោយស្មោះចំណុចនេះគឺខ្ញុំនិយាយការពិតខ្ញុំសូមសរសើរដោយស្មោះលោកដឹកនាំប្រទេសជាង38ឆ្នាំប្រទេសកម្ពុជាមានច្បាប់ច្រើនលឹះលុបដែលគួរឲ្យត្រេកអរមែនតើខ្ញុំមើលខ្លឹមសារច្បាប់ខ្ញុំថាអូយខ្ញុំអានច្បាប់នៅស្រុកអាមេរិកនេះច្រើនសន្ធឹកណាស់ប៉ុន្តែបើប្រៀបធៀបច្បាប់នៅប្រទេសកម្ពុជាយើងមានច្រើនសន្ធឹកមែនតើដែលគួរឲ្យសរសើរដោយសារអីអាមេរិកគេមានប្រជាធិបតេយ្យពី300ឆ្នាំទៅហើយហ្នឹងហើយយើងទៅមិនខ្វាន់បើថាមានសុខសន្តិភាពពីឆ្នាំ97មកពេលដែលខ្មែរក្រហមធ្វើសមាហរណកម្មតើដូច្នេះរយៈពេលដែលកសាងប្រទេសឲ្យដើម្បីធ្វើឲ្យមានច្បាប់មានទម្លាប់អីហ្នឹងស្អីស្កាស់ហ្នឹងគឺយើងមានពេលវេលាខ្លីណាស់គួរឲ្យសរសើរដែលក្នុងរយៈពេលខ្លីនេះយើងធ្វើច្បាប់បានច្រើនណាស់នេះមកជាស្នាដៃនៅក្នុងប្រវត្តិសាស្ត្រមួយដែលយើងទាំងអស់គ្នាគួរសរសើរលោកអតីតនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបានធ្វើកិច្ចការងារនេះដើម្បីប្រទេសជាតិក៏ប៉ុន្តែជាអកុសលបំផុតនៅពេលដែលច្បាប់នោះល្អពេកឥតខ្ចោះអ្នកដែលការកសាងស្នាដៃធ្វើច្បាប់គឺជាអ្នកដែលធ្វើឲ្យច្បាប់នេះខ្ទេចខ្ទីដោយសារក្រោមការដឹកនាំរបស់ខ្លួនដែរជាគួរការគួរអាសូរមែនតើឥឡូវយើងមើលច្បាប់អីច្បាប់ឯកជនភាពសិទ្ធិឯកជនភាពនេះណាអស់លោកបងប្អូនទាំងអស់គ្នាសំខាន់ណាស់មិនមែនសម្រាប់តែនាយករដ្ឋមន្ត្រីសម្រាប់ប្រជារាស្ត្រសាមញ្ញសម្រាប់មេធាវីសម្រាប់ក្រុមហ៊ុនទូរស័ព្ទសម្រាប់អ្នកធ្វើព័ត៌មានសម្រាប់អ្នកធ្វើអនឡាញសម្រាប់ទូរទស្សន៍វិទ្យុស្អីក្រុមប្រឆាំងក្រុមស្របធំអីទាំងអស់គឺគ្រប់ទាំងអស់ច្បាប់គឺច្បាប់អស់លោកមានចែងច្បាស់ណាស់ហើយខ្ញុំសូមលើករកយកមេត្រានៃរដ្ឋធម្មនុញ្ញច្បាប់កំពូលរបស់ជាតិទៅទៀតមេត្រា40ចែងយ៉ាងម៉េចមេត្រា40គឺចែងអំពីសិទ្ធិបានន័យថាមិនអាចរំលោភបានតកតងរឿងលំនៅឋានមិនអាចទៅរំនៅឋានគេផ្ដេសផ្ដាស់រឿងសិទ្ធិអាចកំបាំងរឿងក្នុងមុងក្នុងភួយរបស់គេរឿងគេនិយាយស្អីក្នុងផ្ទះគេឬទូរស័ព្ទអីអញ្ចឹងគឺសិទ្ធិនៅក្នុងការឆ្លើយឆ្លងលិខិតសិទ្ធិនៅក្នុងការឆ្លើយឆ្លងតាមទូរសារសិទ្ធិទូរពំបោះពំអីសម្ងាត់លិខិតអីរបស់គេសិទ្ធិនិយាយទៅគឺក្នុងការប្រស័យតកតងគ្នានឹងគឺច្បាប់រដ្ឋធម្មនុញ្ញមាត្រា40ការពារយ៉ាងម៉ត់ចត់មិនអាចយកមកហែកកាយលួចចម្លងផ្សព្វផ្សាយអីបានទាំងបំពេញអញ្ចឹងទេយើងអត់អាចធ្វើអញ្ចឹងបានទេអស់លោកលឺសូពាកនេះថាងាក់ចោលរឿងជេរបន្តិចហ្នឹងមិនមែនរឿងកំហុសរបស់អតីតនាយរដ្ឋមន្ត្រីខ្មែរណាកំហុសរបស់ពួកក្រុមទូរទស្សន៍មនសិការតើដែលផ្សាយសម្លេងហ្នឹងអីអញ្ចឹងទៅ
លួចថតឬក៏លួចផ្សាយផ្ទាល់អីឡានហ្នឹងឡានខ្ញុំនឹងបកស្រាយរឿងនេះលម្អិតដែរអស់ពីច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាដែលជាច្បាប់កម្ពុជាការពារសិទ្ធិឯកជនភាពនៅក្នុងការនិយាយស្ដីគ្នាមិនអាចនរណាលួចស្ដាប់បានហ្នឹងគឺក្រមព្រហ្មទណ្ឌខ្មែរចែងច្បាស់ណាស់បងប្អូនក្រមព្រហ្មទណ្ឌបងប្អូនមើលទៅវិញឆ្នាំ2010យើងមានក្រមព្រហ្មទណ្ឌដ៏ល្អផូរផង់របស់យើងមួយគឺមាត្រា301មាត្រា302មាត្រា318មាត្រា427មាត្រាទាំងអស់នេះសុទ្ធតែនិយាយ301និយាយពីអីលបស្ដាប់គឺមិនអាចលបស្ដាប់បានទេមិនអាចថតពាក្យសម្ដីឯកជនគេបានទេមិនអាចនិយាយស្អីស្អីឬក៏លួចការសម្ងាត់គេដោយគ្មានការយល់ព្រមបានទេអាទាំងអស់ហ្នឹងបើគេចាប់បានហ្នឹងគឺត្រូវផ្ដន់ទោសគឺដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំពីនៃជាប្រាក់ហ្នឹងក៏ច្រើនសន្ធឹកទៀតបងប្អូនមេត្រា302ហ្នឹងគឺនិយាយពីរឿងថតរូបមិនអាចទៅលួចថតរូបឯកជនគេយកទៅផ្សាយអីប្រទេសផ្ដាសបានតាមអំពើចិត្តជាប់គុកមកដល់មួយឆ្នាំពីនៃជាប្រាក់អីចឹងព្រោះអានេះជាសិទ្ធិឯកជននៅក្នុងទីឯកជនអបទីសាធារណៈអាហ្នឹងវាមិនស្អីទេបាទសំបីតទីសាធារណៈបើសិនជាសម័យខ្លួនគេប្រាប់ថាគេមិនចង់បានហ្នឹងក៏គេហាមយើងប៉ុន្តែគ្រាន់តែថាទីសាធារណៈយើងហាមមិនបានទេព្រោះជាបានន័យថាយើងចូលដល់ទីសាធារណៈត្រៀមខ្លួនឲ្យគេថតគេអីនឹងទៅហើយត្រៀមខ្លួនស្ម័គ្រចិត្តឲ្យគេថតប៉ុន្តែទីឯកជនមេត្រា314ហ្នឹងក៏អញ្ចឹងនិយាយពីអកម្បាំងខាងវិជ្ជាជីវៈអកម្បាំងខាងវិជ្ជាជីវៈហ្នឹងបានន័យថាមិនអស់លោកយើងមិនមែនអាចទៅស្អីមេដឹកនាំឬក៏អ្នកណាក៏ដោយមានសិទ្ធិទៅប្រើឲ្យក្រុមហ៊ុនទូរស័ព្ទហ្នឹងបង្ហាញទូរស័ព្ទតាក់ទងអ្នកនេះអ្នកនេះទេទៅអ្នកណានឹងបានអត់សោះច្បាប់នេះតឹងណាស់បើនៅសហរដ្ឋអាមេរិកនេះអស់លោកគេតឹងណាស់ Mobitel ក្រុមហ៊ុន Apple ទូរស័ព្ទ iPhone ណាករណីឧក្រិដ្ឋកម្មក៏ក្រើកសំបីតែទៅបលិសទៅសំបើកទូរស័ព្ទដើម្បីយកទិន្នន័យរបស់អ្នកប្រើប្រាស់ហ្នឹងគឺឈ្លោះគ្នាឡើងតឡាការរាប់ខែពួកគេការពារសិទ្ធិឯកជនភាពហ្នឹងតឹងណាស់បើយើងចេះតែរំលោភបានអញ្ចឹងហែកបានទៅមើលស្ដាប់ការជជែកក្នុងមុងបានអញ្ចឹងងាប់ហើយមានអ្នកណាទៅរស់ស៊ីអីកាមួយថ្ងៃមួយថ្ងៃខ្វល់នឹងរឿងតាក្នុងមុងក្នុងរឿងស្អីអញ្ចឹងដូច្នេះវាខាតពេលចេះច្បាប់គេមានច្បាប់ការពារអញ្ចឹងមេត្រា318ហ្នឹងក៏អញ្ចឹងដែរលួចស្ដាប់ឬក៏ធ្វើឲ្យច្បោកច្បល់អ្នកខ្លះហ្នឹងលឺអាពេលគេខលចូលមកល្អល្អអាគេតកោតអាហ្នឹងគឺចេតនាទុច្ចរិតរបស់យើងបំផ្លាញកុំឲ្យគេនិយាយគ្នាបានអីចឹងអាហ្នឹងក៏បើគេរកឃើញក៏ជាប់ទោសដែរពីមួយឆ្នាំដល់ពីមួយខែដល់មួយឆ្នាំអីចឹងហ្នឹងពិន័យច្បាប់ច្បាប់ពាណិជ្ជកម្មហ្នឹងក៏តែនិយាយពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកក៏ការពារឯកជនភាពហើយចាំចេះទៀតណាអស់លោកខ្ញុំនៅច្បាប់ធនាគាររដ្ឋប្រវេណីអីហ្នឹងគឺថាការពារទៅអស់រឿងឯកជនភាពហ្នឹងក៏ច្បាប់រស៊ីផ្សេងផ្សេងទៀតរឿងអីហ្នឹងក៏គេការពារអញ្ចឹងច្រើនណាស់ហើយអ្វីដែលសំខាន់បំផុតគឺច្បាប់ដែលការពារហើយរដ្ឋធម្មនុញ្ញយើងមាត្រា31ហ្នឹងការពារកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយគឺថាយើងធ្វើប្រជាបានយើងព្រមទទួលយកមកអនុវត្តទៀតហើយកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមាត្រា17នឹងចែងពីសិទ្ធិឯកជនភាពនឹងអត់អាចណារំលោភបានទៀតហើយត្រូវតែទទួលទោសអាចបាននឹងអត់សេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សមាត្រា12ក៏ចែងតែអញ្ចឹងទៀតរបស់ច្បាប់អន្តរជាតិដែលខ្មែរយើងទទួលស្គាល់ចុះអស់លោកមើលច្បាប់ប្រមាណដែលអស់លោកគិតថាធ្វើអីបានស្អែកចិត្តឥឡូវអស់ពីនៃច្បាប់នឹងមកធ្វើការប្រព្រឹត្តរបស់អស់លោកវិញអត់មាននាយករដ្ឋមន្ត្រីអត់មានមន្ត្រីណាអត់មានមន្ត្រីយុតិធម៌បលិសណាឬក៏អត់មានអ្នកណាទាំងអស់មានសិទ្ធិយកសំឡេងសារឯកជនណាមួយយកទៅចាក់ផ្សាយលើទីសាធារណៈមិនចាក់ផ្សាយជាសាធារណៈឬក៏បង្ហោះតាម Facebook ឬ YouTube នៅក្នុងណាក៏ដោយគឺអត់បានទាំងអស់ព្រោះនៅក្នុងការដែលយកសម្លេងឯកជនគេយកទៅបរិហាយើងលឺហើយកាលពីមុននឹងបងប្អូនសកាទៅជាអាសីហាអាណាអាសីហាហ្នឹងដងណាក៏លឺអតីតនាយករដ្ឋមន្ត្រីខ្មែរលើខ្វូតពីអាសីហាហ្នឹងរហូតដល់បងប្អូនគិតថាបើអាសីហាហ្នឹងអាចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងហ្នឹងក៏តែមិនដឹងវាធ្វើឲ្យដូចថាញយពេកដូចថាអូអាសីហាបែកធ្លាយអាសីហាបែកធ្លាយហើយអាសាបែកធ្លាយពីអាសីហាហ្នឹងអត់ដែលមានអីឆ្ងាយក្រៅតែពីវិបហាជេបតិចគម្រាមកំហែងដល់ពួកមន្ត្រីបកប្រឆាំងនិងក្រុមសកម្មជនក្រុមប្រឆាំងតែប៉ុណ្្នឹងឯងដូច្នេះធ្វើឲ្យគេគិតថាអាសីហានិងលោកនាយករដ្ឋមន្ត្រីចាស់ហ្នឹងគឺតែមនុស្សតែមួយអញ្ចឹងទៅយើងធ្វើឲ្យមានមន្ទិលតែយ៉ាងណាអាសីហាមិនអាសីហាខ្ញុំអត់ខ្វល់ទេតែសំខាន់ថាយើងជានាយករដ្ឋមន្ត្រីមិនអាចទៅចូលរួមបំពេញច្បាប់បានទេ
តួនាទីថាប្រជារាស្ត្រធម្មតាយើងបំពេញច្បាប់បានបើយើងបំពេញច្បាប់នៅក្នុងនាមជានាយករដ្ឋមន្ត្រីបានន័យថាប្រទេសយើងគ្មាននីតិរដ្ឋទេដល់អញ្ចឹងយើងចាប់ផ្ដើមអត់ឆ្ងល់វិញទៀតហើយខ្ញុំអានីតិរដ្ឋយើងគេដាក់បន្ទុកឲ្យយើង141លើ142យើងនៅបាតតរាងយើងឈ្នះគេតែមួយថាប្រទេសយើងអត់មាននីតិរដ្ឋហើយយើងទៅប្រាប់គេថាអេប្រទេសខ្មែរមានតែរដ្ឋនីតិរដ្ឋមាននីតិរដ្ឋឯណាបើយើងច្បាប់យើងតូចជាងមនុស្សនឹងមនុស្សអង្គុយលើច្បាប់ធំជាងច្បាប់ហើយឧទាហរណ៍នេះគឺជាឧទាហរណ៍ជាក់ស្ដែងលោកនាយករដ្ឋមន្ត្រីយកសារគេនឹងយកទៅផ្សាយពេញ Facebook ពេញណាការផ្សាយរាល់ដងហើយទៅអត់មាននរណាចាប់ទោសអស់ដំណើរអីលោករដ្ឋមន្ត្រីសុំបីតាមមួយដងមន្ត្រីប៉ូលីសបរិយាអញ្ញាអីអស់លោកធ្វើអីគេរងថ្ងៃហ្នឹងអត់មានបានជួយការងារយុតិធម៌នឹងអីតាមបន្តិចដូចថាចបៃត្រទៅក៏ចេះទៅទៅអញ្ចឹងលោករដ្ឋមន្ត្រីបំពេញរឿងនេះបានគ្រប់រឿងដល់តែពេលលោកបំពេញបានគ្រប់រឿងធ្វើឲ្យប្រព័ន្ធនីតិរដ្ឋរបស់យើងហ្នឹងគឺចុះខ្សោយយ៉ាងខ្លាំងហើយមនុស្សរួចពីច្បាប់និយាយអីក៏បានហើយធ្វើឲ្យមនុស្សមានការភ័យខ្លាចឃើញទេបងប្អូនទូទៅហ្នឹងជួនកាលតាក់ទងមកខ្ញុំអីសុំអូយទៅរក signal ទៅរក WhatsApp វិញមិនហ៊ាននិយាយតាម Facebook អីទេខ្លាចគេលួចស្ដាប់អស់លោកឃើញទេអស់លោកសាបព្រោះការភ័យខ្លាចការភ័យខ្លាចនេះណាមិនបានចំណេញអីដល់ប្រទេសរបស់យើងទេនៅពេលដែលមនុស្សលែងហ៊ាននិយាយស្ដីគឺយើងដាំដើមកោដោយសម័យខ្មែរក្រហមហេតុអីបានជាលោកជ្រើសរើសវិធីហ្នឹងការគោរពការឲ្យតម្លៃការដឹកនាំមិនមែនជាការដែលបញ្ជាឲ្យគេគោរពយើងទេមិនមែនភ្ជុំកំភ្លើងឲ្យគេគោរពយើងទេការគោរពគឺបានមកពីការសន្សំសន្សំនឹងគឺដោយសារអំពើល្អសុជីវធម៌សីលធម៌គុណធម៌សុភាវធម៌ព្រមវិហារធម៌ទាំងអស់នោះឯងសន្សំបន្តិចម្ដងទៅបានប្រជាពលរដ្ឋគេស្រឡាញ់យើងគ្រប់គ្នាហើយគេឈ្មោះនេះនៅអត់បាត់បង់ទេទោះជាលោកបាត់បង់ជីវិតក៏គេឈ្មោះនេះនៅតែល្អផូរផង់ដែរប៉ុន្តែអស់លោកជ្រើសរើសយកវិធីនេះហើយវាជាគំរូអាក្រក់បំផុតដល់ប្រជាពលរដ្ឋបងប្អូនដែលស្ដាប់ខ្ញុំឃើញសកម្មជនទាំងគណៈបកប្រឆាំងទាំងគណៈបកប្រជាជនកម្ពុជានឹងគឺថាជេរដូចស្រាតខោអាវអញ្ចឹងហើយឥឡូវវារៀលដាលគ្រប់បណ្ដាញទាំងអស់អ្នកលក់លេជេតាមអ្នកលក់លេទៅរឿងហែកសម្ពុតគ្នាគ្រួសារជេបតិចផ្ដាសាអនាធិបតេយ្យពេញទំហឹងអត់មានណាជួយការពារទុបអីទាំងអស់ដោយសារអីដោយសារគេគិតថារឿងនឹងជារឿងធម្មតាទៅហើយព្រោះនាយករដ្ឋមន្ត្រីធ្វើកើតហេតុអីរាសសម្ាញ់ធ្វើមិនបានព្រោះនាយករដ្ឋមន្ត្រីប្រព្រឹត្តខុសច្បាប់រាប់ពាន់ចម្ពោះអត់ដែលឃើញជាប់ទោះអីតែម្ដងចាហេតុអីបានរាសសម្ាញ់ធ្វើមិនកើតឃើញនៅឃើញដឹងឆ្ងាយត្បិតដងកូនសោតរែងឆ្កងត្បិតមេបានឹងនៅខ្ញុំជឿថាមានរឿងច្រើនណាស់ដែលអាណាព្យាបាលមិនចាំបាច់ពឹងតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏ក្រុមគ្រួសារគាត់នៅក្នុងការជួយយើងទេលោកបន្ទុកធ្ងន់ណាស់មួយថ្ងៃមួយថ្ងៃដោះស្រាយរឿងជីវភាពរឿងប្រាក់បំណុលធនាគាររឿងព្រំដែនរឿងស្អីនឹងគឺថាវាលវលគ្រប់ពេលសម្រាប់គ្មានណាហេតុអីមកឲ្យឈឺក្បាលនឹងរឿងសិលធម៌គុណធម៌នឹងទៀតអញ្ចឹងយើងទាំងអស់គ្នានឹងក៏នាំគ្នាជួយគ្នាម្នាក់បន្តិចម្ដងដែរក៏ប៉ុន្តែយើងជួយគ្នាបានតោះតែយើងគោរពច្បាប់ច្បាប់ហ៎វាជាច្បាប់វាអត់ដែលច្បាប់យកមកទាញយឺតដោយកស៊ូនយករដ្ឋមន្ត្រីធ្វើមិនដែលខុសរាសាមញ្ញធ្វើខុសគ្រប់គ្នាអញ្ចឹងទេបងប្អូនត្រូវចាំណាស់នៅក្នុងការលួចថតសម្លេងនេះណាច្បាប់នៅសហរដ្ឋអាមេរិកនេះបើហាថាតឹងមែនតើប៉ុន្តែខ្ញុំថាច្បាប់ខ្មែរនឹងក៏តឹងដែរតែណាស់តែយើងមិនអនុវត្តច្បាប់នៅអាមេរិកតឹងតែគេអនុវត្តយើងនឹងគឺតឹងតែអនុវត្តបើអនុវត្តឬស្តង់ដា100មានខ្វេខ្លះទាញឲ្យយឺតដោយកស៊ូអញ្ចឹងគឺថាឲ្យតែក្រុមគេនោះខ្លួនហ្នឹងគឺរួចខ្លួនណាអាក្រុមប្រឆាំងមួយណាក៏ជាប់គុកដែរគឺទាញឲ្យយឺតឲ្យដល់អញ្ចឹងតែម្ដងទោះជាច្បាប់មិននិយាយអញ្ចឹងក៏ដោយគឺយើងខ្វះអាសិលធម៌ចៅក្រមរាជអាជ្ញាហ្នឹងក៏ខ្វះសិលធម៌នៅក្នុងការអនុវត្តច្បាប់នោះឲ្យមានសិលធម៌គ្រប់គ្នាតើយើងចបៃត្រទៅទាំងអស់គ្នាតើឲ្យស្រុកយើងហ្នឹងវាទៅជាយ៉ាងម៉េចអស់លោកលោកចង់បានអីឲ្យប្រកបលោកចង់បានអីរាល់ថ្ងៃខ្ញុំអត់យល់ជាការពិតហើយយើងមានសុខសន្តិភាពដែលអស់លោកថាឲ្យអរគុណសន្តិភាពហ្នឹងណ៎ណាមិនចង់បានសន្តិភាពណ៎ណាមិនចង់កោតសរសើរអ្វីដែលអស់លោកបានធ្វើមកណ៎ណាមិនទទួលស្គាល់សមិទ្ធិដែលកសាងកន្លងមករហូតដល់ពេលនឹងពិបាកដៃទៅទេមកមានវិឡាស្កឹមស្កៃអាគារខ្ពស់ខ្ពស់យើងដើរហើរបានសេរីប៉ុន្តែមិនមែនទាន់គ្រប់ទេការងារទទួលខុសត្រូវហ្នឹងមិនមែនជាការមកអះអាងថាឯងខ្ញុំធ្វើបានប៉ុណ្ណឹងអត់សរសើរខ្ញុំសោះអស់លោកមិនចាំបាច់ត្រូវការសរសើរទេព្រោះអ្វីដែលអស់លោកធ្វើនឹងគឺជាកាតព្វកិច្ច
ព្រោះអស់លោកទទួលប្រាក់បៀវត្សពីប្រជារាស្ត្រឲ្យអស់លោកធ្វើតំណាងដើម្បីដឹកនាំប្រទេសតាមិនមែនឲ្យអស់លោកគ្រប់គ្រងគ្រួសារមួយខ្លាចគ្រួសារនឹងលលាយអត់ទេអស់លោកគ្រប់គ្រងមិនបានខ្វះអីគេមានមនុស្សមកកណោក៏ដឹកតាគេធ្វើបានអត់គេធ្វើទៅអញ្ចឹងនៅពេលដែលអស់លោកកាន់ប្រទេសនឹងកុំក្តោបវាធ្វើជារបស់គ្រួសារហើយយើងត្រូវគិតថាស្រុកមានច្បាប់ទលាប់គឺមានការគ្រប់គ្រងប្រទេសមិនមែនធ្វើអីសាច់ចិត្តដល់មានអាវប្បធម៌និទានភាពអំពើអបាយមុខសពបែបយ៉ាងអសិលធម៌ក្នុងសង្គមអំពើពុករលួយនឹងវាចាក់ស្រេះហើយចាក់ស្រេះនឹងស្ទើរតែរាប់សិបឆ្នាំទៅហើយមិនដែលដោះស្រាយអីឥឡូវហ្នឹងមកឃើញដោះស្រាយបន្តិចបន្តួចចាប់លោកលីសមេតស្អីដួងតារាឬក៏លោកមួងខឹមក្រោយៗមកហ្នឹងសួរបងប្អូនប្រមាណសាតខ្ញុំជឿថាមិនមានរឿងកើតឡើងខ្ញុំគួរឲ្យត្រេកអរណាស់អស់លោកចាប់ផ្ដើមចេះឈឺឆ្អាលនៅក្នុងការកម្ចាត់អំពើពុករលួយស្ដារបញ្ហានឹងឡើងវិញប៉ុន្តែជាង30ឆ្នាំហើយអស់លោកបដោយវាឲ្យកើតឡើងអញ្ចឹងរហូតតរតែចុងក្រោយអស់លោកទៅលែងរួចឬក៏ចង់ប្រវាយពុតិកាអីអញ្ចឹងទៅចាប់ផ្ដើមធ្វើជាការពិតបើអស់លោកធ្វើនឹងបើដោយសុចចិត្តនឹងអស់លោកទទួលបានបុណ្យធំណាស់ព្រោះអំពើអាទុច្ចរិតពុករលួយនេះណាវាស៊ីរូងផ្ទៃក្នុងជញ្ជក់ឈាមរះលក់លះហានបោះជូតតាមផ្លូវរត់ផាស្អាតនឹងលក់រត់ម៉ូតូដប់អីនឹងគ្នាអត់បានប្រយោជន៍ខាត់ប្រយោជន៍ដោយសារអស់លោកក្រេបជញ្ជក់យកអាផលប្រយោជន៍នឹងអស់ពីពួកគាត់ហ្នឹងណាបើអញ្ចឹងទៅនៅពេលដែលអស់លោកចាក់ចងអញ្ចឹងទៅបើមកបកកទ្រព្យសម្បត្តិដែលពួកគាត់រកបានដោយសារអំពើពុករលួយហ្នឹងយកទៅឲ្យជាតិវិញអាហ្នឹងក៏រឹតតែរឿងល្អទៀតហើយបន្តធ្វើឲ្យច្រើនឲ្យខ្ញុំបារម្ភណាខ្ញុំចិត្តតែធ្លាប់និយាយថាបើអស់លោកធ្វើអញ្ចឹង30ឆ្នាំជាងហើយទុករហូតដល់ពេលហ្នឹងបានធ្វើហើយចាប់ផ្ដើមធ្វើសាលារៀនយើងរកកន្លែងដាក់មនុស្សដែលប្រព្រឹត្តទុច្ចរិតហ្នឹងអត់អស់ទេប្រហែលប៉ុន្តែយ៉ាងណាខ្ញុំកោតសរសើរដោយស្មោះអស់ពីដួងចិត្តនៅចំណាត់ការអីក៏ដោយឲ្យតែបានធ្វើកុំឲ្យអត់សោះហើយធ្វើសុំឲ្យអស់ទៅលោកកុំឲ្យអស់ទូកុំឲ្យលាណាចាប់ត្រីបានកុំឲ្យល្អទឹកហើយកុំប្រើនយោបាយប្រជាពិធអស់លោកធ្វើឲ្យស្មោះហើយធ្វើឲ្យដូចគ្នាទៅមន្ត្រីខ្សែខ្លួនឯងប៉ពួកខ្លួនឯងនឹងឲ្យចាត់ការកុំឲ្យគ្នាមានខ្នងទៅរួចខ្លួនអាណាអត់ខ្លោខ្នងនឹងចាប់ប្រផាត់ប្រភិញលឿនមុនគេអីចឹងកុំមានច្រើនមានច្រើនតបទៅទៀតហើយខ្ញុំសង្ឃឹមថាប្រហែលប្រមាណឆ្នាំតទៅទៀតនៅក្នុងការគ្រប់គ្រងលោកហ៊ុនម៉ាណែតខ្ញុំជឿថាពន្ធនាគារប្រហែលជាអាចត្រូវសង់បន្ថែមទៀតប៉ុន្តែមិនអីទេខ្ញុំជឿថាប្រជាពលរដ្ឋមិនទូមិនិញនៅក្នុងការដែលរុយលុយគ្នាឲ្យតែសង់គុកបន្ថែមដើម្បីដាក់មន្ត្រីទុច្ចរិតទេបើសិនជាអស់លោកមានចិត្តចង់ធ្វើអញ្ចឹងមែននោះព្រោះបើអស់មន្ត្រីទុច្ចរិតហ្នឹងប្រជាពលរដ្ឋយើងដូចឆ្លើងអញ្ចឹងនៅពេលដែលយើងទម្លាក់វាអស់ទៅវាអស់វាបឺតឈាមពីយើងទៅយើងអាខ្លួនយើងជាតិយើងនឹងវាអត់រីងរៃពេកណាឥឡូវងាកមករឿងតកតងនឹងច្បាប់ឯកជនភាពវិញបងប្អូនសុំទោសវាវែងឆ្ងាយតិចបងប្អូននៅឯប្រទេសកម្ពុជាទៅត្រីយប់ជ្រៅណាស់ទៅហើយក៏ត្រូវទទួលទានដំណេកផងហើយតែបងប្អូននៅឡុងបិចម៉ោងនេះនៅព្រលឹមណាស់មិនអីទេបងប្អូនអាចនៅតាមបានបានបន្តទៀតតែចង់និយាយចេះចង់ឯកជនភាពនឹងតាំងរហូតដល់ថាយើងអត់អាចលួចស្ដាប់អ្នកណាបានទាំងអស់ហើយសូម្បីតែយើងទូរស័ព្ទទៅអ្នកណាហ្នឹងក៏យើងមិនអាចថតសម្លេងទេបងប្អូនណាហើយខ្ញុំសូមជម្រាបសារនេះទៅអតីតនាយករដ្ឋមន្ត្រីខ្មែរហើយដែលសប្ដថ្ងៃជាប្រធានរដ្ឋសភាលោកហ៊ុនសែនជាប្រធានរដ្ឋសភាលោកមានតួនាទីធំណាស់ជាអ្នកសរសេរច្បាប់ជាអ្នកតាក់តែងច្បាប់ជាអ្នកគ្រប់គ្រងអ្នកច្បាប់ទៅទៀតនៅក្នុងការតាក់តែងច្បាប់នៅឯព្រឹទ្ធសភាហ្នឹងរឿងដែលលួចថតសម្លេងរបស់គេហើយទៅប្រកាសផ្សាយរឿងថតសម្លេងរបស់គេគឺជារឿងខុសច្បាប់ដែលអត់ប្រកាសបានមួយទៅហើយណាប៉ុន្តែនៅពេលដែលរឿងយើងថាយកទៅផ្សាយជាសាធារណៈទៀតគឺខុសដល់ទៅពីរតង់ព្រោះទី1គឺច្បាប់មិនអនុញ្ញាតឲ្យយើងថតសម្លេងខ្ញុំប្រាប់មេត្រាច្រើនណាស់ដែលអស់លោកបានជ្រាបបើសិនជាយើងជាអ្នកដែលគ្រប់ច្បាប់មែនគឺញ័រសាច់ហើយប៉ុន្តែជាការពិតខ្ញុំគ្រាន់តែប្រាប់ទៅមិនជឿថាអស់លោកនឹងមកធ្វើតាមទេប៉ុន្តែគ្រាន់តែជម្រាបប្រាប់ប្រជាពលរដ្ឋបងប្អូនខ្មែរឲ្យយល់ដែរថាមានរឿងច្រើនណាស់ដែលមានមន្ត្រីជាន់ខ្ពស់របស់យើងពិតខុសទាំងបំពេញណាប៉ុន្តែគ្មានអ្នកណាដោះរ៉ោរឿងពួកគាត់ទេដោយសារតែខ្សែប៉ះពួកនិងវប្បធម៌និទានភាពខ្ញុំមិនជឿថាអាណត្តិលោកហ៊ុនម៉ាណែតនឹងបន្តឲ្យមានរឿងនឹងកើតឡើងទេបាទបើត្រូវអាបើត្រូវកាត់ទៅព្រោះវាដល់ពេលហើយមហារាជនឹងវារត់រួតខ្លួនបើសិនជាយើងមិនអាចកាត់ចោលកវាត់ចោលទៅវាស្លាប់ខ្លួនហើយយើងមិនត្រឹមតែមិនអាចថតសម្លេងគេបានផងហើយយើងទៅផ្សាយទៀតថាអញថតណាអញចាប់ផ្សាយបានណាអញបានពីនេះអញបានពីនោះអីលក្ខណឹងឡាសូម្បីតែបានពីណាក៏ដោយនឹងក៏មិនអាចយកទៅផ្សាយបានដែរដោយសារអី
យើងអត់ដឹងថាប្រភពដែលបាននឹងបានមកដោយស្របច្បាប់ឬខុសច្បាប់ហេតុអីបានជាយើងមានសិទ្ធិយកឯកសារសម្លេងដែលថតនឹងយកទៅចាក់ផ្សាយបានវាអត់បានទេលើកលែងតែសម្លេងដែលថតចាក់ផ្សាយនឹងវាមានជួយដល់ជាតិខ្លាំងណាស់ជួយដល់ជាតិអីសម្លេងលោកលឺឡៃស្រេងជជែកគ្នាជាមួយនឹងគូកំណាន់របស់គាត់ចឹងឧទាហរណ៍បានប្រយោជន៍អីដល់ជាតិនៅពេលដែលឮគេនិយាយពីរឿងក្នុងមុងគេរឿងអ្នកណាណាត់គ្នាទៅរួមភេទអីណាហ្នឹងអស់លោកមានអាសូរខ្លួនឯងទេថាលេបចូលទេនៅពេលដែលយើងចោះបើរឿងហ្នឹងកើតឡើងចំពោះគ្រួសារទៅយើងមិនចំណេញជាតិអីហ្នឹងហើយវាអាចធ្វើឲ្យបុគ្គលម្នាក់ហ្នឹងអាប់អោនកិត្តិយសប៉ុន្តែជាតិជាសង្គមយើងអត់មានចំណេញអីសោះហ្មងយើងខាតបង់មែនតើយើងឈ្នះបុគ្គលមួយដែលលោកចង់កម្ចាត់ចង់កំទេចប៉ុន្តែទៅជាតិយើងខាតហើយយើងខុសច្បាប់ទាំងបំពេញខ្ញុំសូមពន្យល់ត្រួសអំពីការខុសច្បាប់នៅក្នុងការថតសម្លេងពេលដែលអ្នកណាម្នាក់ទូរស័ព្ទមកយើងរើងគឺយើងលើកទូរស័ព្ទយើងឆ្លើយយើងអាចថតបានទេសូម្បីតែអស់លោកនៅសប្តាហ៍ថ្ងៃហ្នឹងគឺឃើញដូចតែថ្ងៃមុននៅរឿងទូរទស្សន៍ក្រុមបងប្អូនទូរទស្សន៍មនសិការតែហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមលេខ WhatsApp ចូលនៅក្នុង Live Show របស់ពួកគាត់ហើយខ្ញុំនឹងនិយាយថាខុសអីហើយត្រូវអីហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏ទៅក៏ចូលនៅក្នុងទូរស័ព្ទហ្នឹងក៏ឆ្លើយធម្មតានៅក្នុងពេលដែលក្រុមបងប្អូនខាងទូរទស្សន៍មនសិការទេទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុង Live Show ហើយពេលដែលលោកហ៊ុនសែនទេមកវិញឬក៏យ៉ាងណាសុជីវធម៌និងក្រិតក្រមវិជ្ជាជីវៈទី1ខ្ញុំសូមជម្រាបបងប្អូនជាអ្នកសារព័ត៌មានគឺនៅពេលដែលគេទៅចូលព្រ្លៀមគឺយើងត្រូវប្រាប់គេព្រ្លៀមថានេះគឺជាការផ្សាយផ្ទាល់សំលេងដែលបងប្អូនទេមកនេះឬក៏អស់លោកទេមកនេះគឺឮជាសាធារណៈដើម្បីអីដើម្បីប្រាប់សារទៅអ្នកដែលនិយាយមកយើងឲ្យត្រៀមខ្លួនថាព្រមទៅនិយាយបន្តឬក៏មិនព្រមបើគាត់មិនព្រមទេដោយសារនេះគឺជារឿងសាធារណៈគាត់និយាយជាឯកជនគឺគាត់អាចបិទបានឬក៏យើងមិនអាចផ្សាយបានទេបើមិនគាត់ថាកុំផ្សាយអីខ្ញុំសុំឲ្យនិយាយជាការសម្ងាត់ឬក៏តាតាក់តងគ្នានេះគឺជាសិទ្ធិការពាររបស់គេយើងអាចទៅផ្សាយបានទេអញ្ចឹងបើសិនជាពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទេមកក៏ដោយឬក៏យើងទេទៅក៏ដោយហើយបើលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដឹងការផ្សាយយើងផ្សាយផ្ទាល់ក៏ដោយក៏ខាងបងប្អូនមនសិការត្រូវប្រាប់គាត់ថានេះគឺជាការផ្សាយផ្ទាល់សំឡេងដែលផ្សាយនេះគឺមាននៅក្នុងរលកធាតុអាកាសបងប្អូនទាំងអស់ស្ដាប់បានខ្ញុំឮថាក្រោយមកហ្នឹងគឺមានរឿងនិយាយចឹងដែរថានេះគឺជាការផ្សាយផ្ទាល់ឮទាំងអស់គ្នាប៉ុន្តែផ្ទុយទៅវិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅពេលនោះមិនត្រឹមតែមិនបាននិយាយថាលោកនឹងឈប់និយាយឬក៏អីទេលោកបានប្រាប់ថាលោកនឹងផ្សាយផ្ទាល់យកអ្វីដែលជាសម្លេងនឹងផ្សាយទៅវិញសំណួរសួរថាយកសម្លេងនឹងផ្សាយទៅវិញយ៉ាងម៉េចបានបើលោកមិនមែនជាអ្នកដែលថតសម្លេងដោយពួកខាងគេផ្សាយផ្ទាល់នៅក្នុងខាងមនសិការផងនោះចាំបានថានៅខាងប្រធានរដ្ឋសភាប្រសិទ្ធភាពលោកលួចថតសម្លេងនឹងរួចជាហើយរួចជាស្រេចអញ្ចឹងជារួមគឺបានន័យថាមន្ត្រីខ្មែរស្ទើរតែគ្រប់គ្នាប្រព្រឹត្តបទល្មើសនឹងរួចទៅហើយនៅក្នុងការថតសម្លេងពេលដែលយើងទៅគាត់ឬនេះយើងអាចធ្វើអញ្ចឹងបានទេហ្នឹងហើយនៅក្នុងឋានៈជានាយករដ្ឋមន្ត្រីអីយើងអាចធ្វើបាននៅក្នុងន័យមួយថាសាសងនៃការធ្វើការជាមួយរដ្ឋមន្ត្រីឧទាហរណ៍នាយរដ្ឋមន្ត្រីទេទៅនាយរដ្ឋមន្ត្រីដតីឬប្រធានាធិបតីទេទៅប្រធានាធិបតីប្រទេសដតីអីអញ្ចឹងខ្សែទូរស័ព្ទនេះជាទូទៅគឺគេថតដើម្បីអីតម្លាភាពសាធារណៈប៉ុន្តែមិនមែនបានន័យថារឿងស្អីគ្រប់យ៉ាងថតទេហើយយើងឮសារដែលលោកនាយរដ្ឋមន្ត្រីគឺឮថាបែកធ្លីហ្នឹងគឺឮសារទេទៅគ្រប់សមាជិកទូរទស្សន៍មនសិការឬក៏សកម្មជនបកប្រឆាំងដើម្បីទិញដើម្បីលួងទឹកចិត្តអីដើម្បីអីឲ្យគេចោះចូលអីលក្ខណៈលក្ខអីអញ្ចឹងទៅដូច្នេះអាហ្នឹងនៅពេលដែលសុំបីទៅក្នុងនៃអញ្ចឹងអាចថតបាននៅក្នុងករណីយល់ព្រមទៅទៀតមិនមែនចិត្តតែលួចថតហើយបងប្អូនខាងទូរទស្សន៍មនសិការហ្នឹងគឺបងប្អូនផ្សាយផ្ទាល់នៅពេលដែលគ្មានការប្រកែកពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពីរឿងផ្សាយផ្ទាល់ជាការពិតណាស់បងប្អូនគ្មានកំហុសទេក្នុងការផ្សាយបែបនេះគឺដោយសារអីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអត់បានប្រកែកនឹងក្នុងការផ្សាយផ្ទាល់នឹងទេលោកបានថែមទាំងយកអាសានឹងយកទៅថតផ្សាយអីទៀតផងដូច្នេះនៅក្នុងនៃនេះគឺមែនតើទៅវាខុសក្រមសីលធម៌ច្រើនយ៉ាងតែយ៉ាងណាអស់លោកបងប្អូនទាំងអស់គ្នារក្សាភាពសុជីវធម៌របស់យើងហើយខ្ញុំឃើញលោកម្នាក់នៅក្នុងទូរទស្សន៍មនសិការដំបងហៅអតីតនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែននឹងសិទ្ធិពាក្យហ៊ុនសែនដាច់សាច់អីអញ្ចឹងហ្នឹងគឺវាការឆ្កោមឆ្កោឃើញមានការតបតមកវិញហ្នឹងគឺជាការខឹងសម្បាររបស់
លោកប្រធានរដ្ឋសភារបស់យើងហ្នឹងគឺមិនខុសទេនៅពេលដែលហៅគាត់ថាហ៊ុនសែនដាច់សាច់អញ្ចឹងខ្មែរយើងមិនដែលមានណាហៅមនុស្សចាស់ចំឈ្មោះអញ្ចឹងឯងមានតែជនជាតិអាមេរិកឬក៏វប្បធម៌នៅនេះដែលហៅពុកអីដាច់សាច់ប៉ុន្តែបើយើងជាអាស៊ីក៏យើងនៅតែប្រកាន់គោចំហថាយើងនៅញ៉ាំប្រហុកនៅឡាយដែរអញ្ចឹងក៏យើងនៅស្គាល់ក្រឹតក្រមប៉ុន្តែឃើញគាត់ដូចជាកែដែរថាហៅលោកពូហៅអីអញ្ចឹងគួសមអីអញ្ចឹងតែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពេលនោះគឺនៅតែខឹងសម្បាដដែលទេខ្ញុំមិនចង់វែងឆ្ងាយតតនឹងរឿងនេះទេគាត់ថាចង់ជម្រាបទៀតរឿងការលួចថតសម្លេងនេះគឺនៅពេលដែលយើងខ្ញុំធ្លាប់ធ្វើអ្នកកសែតដែរនៅពេលដែលយើងទូរស័ព្ទទៅនរណាម្នាក់មុននឹងយើងចាប់ផ្ដើមថតសម្លេងគឺយើងប្រាប់គេមុនដែរថាការសន្ទនាគ្នានេះគឺនឹងមានថតសម្លេងប្របើសិនជាលោកពូអ៊ំអាដាមព្រមគឺយើងនឹងថតសម្លេងយកផ្នែកនេះដើម្បីឲ្យអាការជជែកគ្នានឹងយើងចាំសារដែលគាត់និយាយហើយនឹងអាចនឹងយកទៅចាក់ផ្សាយហើយបើគាត់ព្រមឬក៏អត់ជំទាស់បាទន័យថាអត់ជំទាស់ឲ្យយើងនិយាយមិនចាំបាច់ព្រមទេបើគាត់អត់មានជំទាស់អីសោះហើយយើងនឹងឯងនិយាយបានទៀតបាទន័យថាជាការព្រមហើយតោះតែព្រមព្រៀងអញ្ចឹងនៅក្នុងច្បាប់នៅអាមេរិកនេះតោះព្រមព្រៀងសងខាងទៅទៀតតែនៅច្បាប់ធម្មតាបើយើងអាចថាព្រមមកតែមកខាងក៏បានដែរហើយបើគេព្រមថាអាចថតសម្លេងបានមិនអាចចាក់ផ្សាយបានក៏អត់ហើយចាក់ផ្សាយបានទៀតដែរថតបានតែមិនអាចចាក់ផ្សាយបានច្បាប់នឹងវាការពារអញ្ចឹងណាប៉ុន្តែយើងនឹងប្រព្រឹត្តល្មើសច្រើនឬសុខបីតែបងប្អូនអ្នកសារព័ត៌មានមួយចំនួននឹងក៏ប្រព្រឹត្តឆ្កោមឆ្កងច្រើនលើដែរដូចថាឥឡូវពេលយើងយកសារអត់បានប្រាប់គេផងនៅក្នុងការជជែកគ្នារួចសិតតែមកលឺសារហ្នឹងទៅផ្សាយទៅលើប្រព័ន្ធផ្សព្វផ្សាយឬក៏ស្ថានីយ៍ទូរទស្សន៍វិទ្យុវិជ្ជាជីវៈរបស់ខ្លួនដោយសម័យខ្លួនហ្នឹងអត់បានដឹងខ្លោះហើយលឺសូរពាក្យនិយាយរបស់គេអសរោះអីអញ្ចឹងទៅយើងចង់ឲ្យបុគ្គលនឹងមានភាពអាក្រក់ប៉ុន្តែយើងក្បត់វិជ្ជាជីវៈខ្លួនឯងដែរណាបងប្អូនជាអ្នកសារព័ត៌មាននឹងមិនមែនបានទេបងប្អូនអាចធ្វើអីសម្រេចចិត្តដែរទេណាបងប្អូនក៏មានក្រមសីលធម៌វិជ្ជាជីវៈនឹងក៏ខ្ពស់ដែរអញ្ចឹងប្រយ័ត្នប្រយែងតែមែនតែខ្ញុំមិនចង់អប់រំណែនាំទេខ្ញុំគ្មានចំណេះចំណាញស្អីទៅប្រកែជាអស់លោកឯងគាត់ថាយើងទាំងអស់គ្នាតើតែជួយគ្នាម្នាក់បន្តិចបន្តិចម្នាក់បន្តិចបានអាចដោះស្រាយបញ្ហានឹងរួមឥឡូវសរុបសេចក្តីមកវិញខ្ញុំនៅតែប្រកាន់ចំហថាបញ្ហាអសិលធម៌នៅក្នុងសង្គមនេះគឺវាកើតឡើងមកពីកត្តាច្រើនយ៉ាងកត្តាគ្រួសារកត្តាសង្គមសាលារៀនកត្តាវត្តអារាមកត្តាមេដឹកនាំហើយនិងកត្តាវិជ្ជាជីវៈអ្នកផ្សព្វផ្សាយដែលខ្វះសិលធម៌ខ្វះវិជ្ជាជីវៈប៉ុន្តែរឿងដែលសំខាន់បំផុតដែលជះឥទ្ធិពលអាក្រក់បំផុតហើយដែលគួរតែកាត់បន្ថយមុនគេហើយជាគំរូមុនគេខ្ញុំនៅតែបន្ទោសឬក៏ដាក់បន្ទុកច្រើនជាងគេទៅថ្នាក់ដឹកនាំច្រើនជាងដោយសារអីព្រោះលោកជាថ្នាក់ដឹកនាំប្រទេសគឺលោកមានកាតព្វកិច្ចជាគំរូរបស់គេច្រើនជាងដូច្នេះកុំឲ្យដឹងថ្ងៃដឹងឆ្ងាយត្បិតដងកុំឲ្យកូនរសោសំទុះកុំឲ្យកូនសោតរែងឆ្កងត្បិតមេបាហ្នឹងអញ្ចឹងអស់លោកទៅចាប់ផ្ដើមពីអស់លោកហើយទាំងអស់គ្នាត្រូវចេះសង្រួមតាំងចិត្តចំពោះថ្នាក់ដឹកនាំខ្ញុំសូមសំណូមពរថាខន្តីយើងអាចធ្វើបានដោយរកពេលវេលាខ្លះសម្រាប់កាយសម្រាប់ចិត្តខ្លះទៅជាពិសេសអតីតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺលោកមកមានញឹកច្រើនណាស់ហើយផ្ទៃការងារគេនឹងទៅមួយថ្ងៃមួយថ្ងៃឮថាទៅទូរស័ព្ទទៅក្រុមនេះដើម្បីទិញទឹកចិត្តឲ្យអ្នកនេះចោះចូលឲ្យចាប់ផ្ដើមផ្សារព្រោះអាការភ័យខ្លាចក្នុងចំណោមអ្នកដែលតស៊ូមតិនឹងសុទ្ធតែអ្នកណាដែលជេរហ៊ុនសែនខ្លាំងនឹងអ្នកនឹងសុទ្ធតែគណៈបកប្រជាជនដែលបង្កប់ទៅនឹងគឺអ្នកនឹងឯងគឺជាអ្នកគ្រប់គ្រងគណៈបកប្រជាជនជាងគេតាមពិតសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលនិយាយបែបនេះគឺវាចំណេញសម្រាប់ការបំភ័យប្រជាពលរដ្ឋប៉ុន្តែវាខាតច្រើនមែនទែនសម្រាប់សិលធម៌សុជីវធម៌ចោះចង់បានអីឲ្យគេភ័យខ្លាចចង់បានអីដែលថាអញ្ចឹងបានន័យថាខាងគណៈបកប្រជាជនកម្ពុជាមន្ត្រីមកក៏សិតតអ្នកជេរមរាយហ្នឹងចុះសរសើរព្រោះអញ្ចឹងទៅអីចំណេញអីលោកអាចឲ្យគេភ័យខ្លាចថាអូពួកអ្នកដែលទូទស្សនសិកាអីក្រុមខ្លួនហ្នឹងចាប់ផ្ដើមរៀងមើលគ្នានៅក្នុងខ្សែភ្នែកដូចសម័យខ្មែរក្រហមអញ្ចឹងអូយអានេះខ្មាំងអានេះរាយការតិចយកអញទៅវាយចោលអីអញ្ចឹងទៅវាធ្វើឲ្យសង្គមហ្នឹងវាវល់ចាប់ផ្ដើមមើលបំណាំគ្នាទៅក្នុងខ្សែភ្នែកមិនល្អប៉ុន្តែអត់ចំណេញអីក្នុងពេលជាមួយគ្នានឹងគឺកំបិតចិតដងទៅខាងនាយរដ្ឋមន្ត្រីខ្មែរអតីតនាយរដ្ឋមន្ត្រីខ្មែរវិញពួកអីលោកថាអាណាចេខ្លាំងហ្នឹងគឺជាមនុស្សបង្កប់របស់ខ្លួនដើម្បីឲ្យស្និទ្ធអញ្ចឹងបានន័យលោកសាបព្រោះអាការចេប្រចោពីខាងគណៈបកប្រជាជនហ្នឹង
បានអីអញ្ចឹងដល់ពេលគេចោទថាអាការដែលជេរអសិលធម៌ហ្នឹងគឺក្រុមគណៈបកប្រជាជនហើយក្រុមប្រឆាំងតបទៅវិញអញ្ចឹងចេះទឹកដាក់គ្នាហើយចំណេញអីនោះអត់មានចំណេញអីទាំងអស់ដូច្នេះជប់បានជប់ទៅអស់លោកបានហើយហេតុអីបានជាមួយថ្ងៃមួយថ្ងៃខ្វល់នឹងរឿងការទិញអ្នកនេះអស់អ្នកនេះចូលចោះចូលគណៈបរដ្ឋាភិបាលហើយសុំទោសហើយវាបរហាអ្នកដតីថាក្រុមនេះគឺជាក្រុមលក់ក្បាលហើយយើងនឹងទៅចាញ់ឃោសនារបស់បុគ្គលកខកខហេតុអីបានជាចម្រៀងមួយបាត់ដដែលដដែលនេះអស់លោកនៅតែចាក់ដដែលដដែលសឹកនេះខូចកសែតអស់ទៅហើយប្រជាពលរដ្ឋគេដឹងច្បាស់លើគោកប៉ុន្តែអស់លោកអត់ចោលសោះហើយហេតុអីអត់រកពេលសម្រាកខ្លួនឯងខ្ញុំពងតែឆ្ងល់សម្រាកខ្លះទៅទទួលទានដំណេកឲ្យស្កប់ស្កល់ពិសារអាហារឲ្យឆ្ងាញ់ថែរក្សាសុខភាពក្រែងនៅអាចរស់បាន4 10 20ឆ្នាំទៀតមើលការវិវត្តថាគេក្រោយក្រោយហ្នឹងគេធ្វើយ៉ាងម៉េចអីចឹងទៅអត់សោះរកពេលសមាធិសតិអប់រំសតិផ្លូវចិត្តរបស់យើងហ្នឹងគឺសំខាន់ណាស់គឺសិលសមាធិនេះវាធ្វើឲ្យយើងមានសតិនឹងណជ្រះថ្លាយើងមិនក្រេវក្រោធយើងមិនចឹងទេហើយឥឡូវឧទាហរណ៍នៅពេលដើរទិញទឹកចិត្តអ្នកតវ៉ាតាមពិតលោកហ៊ុនសែនគាត់ប្រឹងតែបក់ផ្សែងអត់រួចភ្លើងភ្លើងឆេះនៅស្រុកខ្មែរហើយមកបក់ផ្សែងទៅនៅតាមខាងក្រៅក្រមអ្នកតវ៉ាខ្ញុំជឿថាក្រមទូរទស្សន៍មនសិការប្រមាណអ្នកហ្នឹងឬក៏អ្នកចុះចូលសុំទោសហ្នឹងបើសុំឲ្យគេទិញគេបានប្រមាណក៏ដោយខ្ញុំជឿថានឹងមានក្រមដែលឡើងតវ៉ារាប់រយរាប់លានអ្នកទៀតដដែលហ្នឹងព្រោះអីអានេះវាជាផ្សែងភ្លើងភ្លើងនៅស្រុកខ្មែរណោះអត់រួចបើយើងរួចហ្នឹងគឺស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យឡើងវិញឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គំធើទុកបុកម្នែងបកប្រឆាំងដោះលែងសកម្មជនឲ្យអស់គោរពច្បាប់ឲ្យស្មើភាពគ្នាកម្ចាត់អំពើពុករលួយធ្វើឲ្យសេដ្ឋកិច្ចនឹងរីកចម្រើនកុំឲ្យមនុស្សជាពធនីគាកុំឲ្យតោប្រវេសទៅធ្វើចំណាក់ស្រុកទៅស្រុកក្រៅរាប់លានអ្នកដើម្បីធ្វើកញ្ចេះគេនៅស្រុកថៃវិលមកស្រុកវិញឲ្យអស់មកដើម្បីកសាងប្រទេសរួមគ្នាធ្វើឲ្យសុខសន្តិភាពគណៈបកប្រជាជនគណៈបកណាក៏ដោយនឹងអាចចាប់ដៃធ្វើការរកទទួលទានជាមួយគ្នាកុំឲ្យវាយប្រហារគ្នាដោយសពថ្ងៃអានេះបានរួចភ្លើងហើយអស់លោកមកបក់តផ្សាយរាល់ថ្ងៃហត់ងាត់ឆ្លក់នឹងផ្សែងនៃការដែលអត់បានទំនេរណាណាដូច្នេះខ្ញុំសុំស្លាស់ត្រាំប៉ុណ្ណឹងចុះហើយខ្ញុំមែនតើសុំអធិស្ឋានដែរដែលថាលើកឡើងរឿង100មុខប៉ុន្តែហាក់បីដូចជាទម្លាក់កំហុសទៅលើនាយរដ្ឋមន្ត្រីខ្មែរអតីតនាយរដ្ឋមន្ត្រីខ្មែរច្រើនជាងប៉ុន្តែយ៉ាងណាបើខ្ញុំគិតថាការទទួលខុសត្រូវរបស់អតីតនាយរដ្ឋមន្ត្រីខ្មែរគឺធំហើយមកដល់ពេលនេះលោកនៅតែជានាយរដ្ឋមន្ត្រីដដែលទេណាបងប្អូនប្រជាពលរដ្ឋខ្មែរមិនគិតថាលោកហ៊ុនម៉ាណែតជានាយរដ្ឋមន្ត្រីទេព្រោះដោយសារលោកកំពុងតែកាន់ចកូតហើយធ្វើឲ្យប្រះចាក់នឹងអាច្បាប់ទលាប់នៃអំណាចបែងចែកដាច់មិនដាច់ពីគ្នារដ្ឋរបស់រដ្ឋធម្មនុញ្ញដែលរំលោភរដ្ឋធម្មនុញ្ញទៀតអញ្ចឹងបើយើងនៅតែធ្វើឲ្យអំពើនេះវាបាយបិនជាបាយបាតច្បាច់ចូលគ្នាដោយបាយពូតបីបំនូតហើយនៅតែក្តាប់អញ្ចឹងណាយើងដោះស្រាយបញ្ហាអត់បានទេហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងបក់ផ្សែងរហូតដល់លោកអស់ជីវិតតែម្ដងគឺលោកអត់បានសម្រាកទេតែខ្ញុំចង់ឲ្យអាជីវិតចុងក្រោយរបស់លោកនឹងបានសម្រាប់ឲ្យបានច្រើនហើយឈប់តែគ្រឿងធ្វើទុកបុកម្នេញបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបកប្រជាជនរដ្ឋាភិបាលនោះមានច្រើនហើយផ្សព្វផ្សាយទៅមកខ្លាចអីលោកសនតារាហ្នឹងមកខ្លាចអីទូរទស្សន៍មនសិការហ្នឹងអីតែម្នាក់ពីរអ្នកហ្នឹងបានន័យថាពេលដែលលោកធ្វើដូច្នេះលោកបង្ហាញថាប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ្នឹងខ្សោយមែនតើដូចថាមិនទៅមុខណាមកខ្លាចគេម្នាក់ឯងនឹងចឹងទៅវិញណាដូច្នេះយើងត្រូវមើលភ្លើងនេះណោះភ្លើងហ្នឹងគឺបានន័យថាប្រជាប្រិយហ្នឹងគឺវាខ្សោយខ្លាំងដូច្នេះខ្ញុំស្លេះត្រឹមនេះហើយថ្ងៃរះខ្ពស់រហូតដល់មុខផ្សាយនៅក្នុងនេះឡើងល្ងឹតឆឹងហើយខ្ញុំសូមអរគុណបងប្អូនដែលបានបន្តត្រង់ត្រាប់ស្ដាប់រហូតដល់ពេលនេះខ្ញុំសូមស្លេះត្រឹមប៉ុណ្ណេះសិនចុះហើយសូមបងប្អូននៅឯប្រទេសកម្ពុជាទទួលទានដំណេកឲ្យបានលងលក់ស្កប់ស្កល់ហើយស្អែកឡើងទៅរកទទួលទានតទៅទៀតហើយអ្នកបោះសម្រាមប្រហែលជាអាចនឿយខ្លាំងតិចហើយស្អែកហ្នឹងព្រោះបនអំទូកនៅឯមាត់ទន្លេហ្នឹងគឺយើងដឹងហើយចរិតរបស់យើងហ្នឹងគឺថាឲ្យតែទៅណាបរិយហ្នឹងខ្ញុំមិនមែនថាខ្មែរទេអ្នកតន្ត្រីទៀតក៏អញ្ចឹងប៉ុន្តែខ្មែរយើងហ្នឹងគឺថានៅមាត់ទន្លេហ្នឹងគឺថាព្រលឹមឡើងបងប្អូនអ្នកបោះជូតហ្នឹងគឺកវីក្បាលវាដូចថាវានឿយខ្លាំងពេកចុះបើបងប្អូនម្នាក់មួយដៃបន្តិចមកនាំគ្នាជួយគ្នាបន្តិចទៅស្បងថងសម្រាមហ្នឹងយកទៅដាក់
chào tới ở miền tầm lọp lọ một tí chăng tới vi chui kia mẹ một tí ở prom chui kia sao hồi ta pưng ới ta na na chui bơ ở lục ở bọn ông ở chui kia chăng sa la thọ sự chi và thọ nưng cũng chăng đai bọn ông chui kia mẹ một tí đảm vì dương cắt bần thoi ca chê cắt bần thoi ca hay hua sát sự put đò yu yu tới tục ới luông yu amtrai hun san chi ta mẹ ai tới quọt nưng khơng tha bọn ông nưng khơng quọt phlạch đạch ta kia chăng tới chấm lại mà sau đó khóc cái tầm này quạt tới chẳng bom pháo nâng khơi thay chìa mai bỏ sầm nhạt quạt đây tại đó bây bom pháo nằm khi chế và sai đấy chẳng thôi quạt yên khuôn này quạt yên khuôn này nâng khơi thay kề mạnh dương chẳng á để cho này việc khuôn chẳng đai để cho này xong xong ở trong phần năng hay xong bom pháo nơi tikrong long bích xong rồi từ tu tiên bọc ban sầm nang là ó hay nâng cả quạt nâng khang thay này đai và xong ri ri trong sập đà và xong ở khuôn xong chụp điệp ly trong phần này.